Hello បងប្អូនគ្នាចាំតិចណាបងអូនចាំតិចតោះ Hello បងប្អូនគ្នាOK បងតោះបងបងណាដែលគាត់ចូលមកជួយ comment ឲ្យខ្ញុំមួយមើលបងខេញបងអូមុនគេទៅតោះបង Hello បងបងណាចូលមកមុនគេមានកដោOK បង មានកដោបងអើយថ្ងៃហ្នឹងខ្ញុំអត់ទៅណាទេហើយខ្ញុំនៅផ្ទះបងបងណាខ្លះគេផ្ទះខ្ញុំគិតថាស្មានហ្នឹងខ្ញុំ live ស្មានហ្នឹងបងបងទៅក្រៅអស់ហើយនេះបងម៉ោងឡើង5ហើយ4:75ហើយតែអត់អីទេខ្ញុំ live អត់ live អីទេអញ្ចឹងបងបងណាតនេចូលមើលចុះOK បងចាតើបងចាំតិចណាខ្ញុំសុំអឺគេលក់មកអីគេគេមក surprise ហ្មង Hello បងបងអើយខ្ញុំគិតថាម៉ោងស្មានហ្នឹងអត់មានអ្នកនៅមើលទេបងអើយឈប់ចាំតិចណាបងខ្ញុំនេះមួយសិនអីយ៉ាបានកដោទៀតតើបងបងអើយខ្ញុំ live រៀងល្ងិតតិចណាដោយសារតែនៅផ្ទះខ្ញុំអត់មានភ្លើងខ្លាំងទេចាំតិចបងអារម្មណ៍ថាអ៊ីនធឺណិតដើរចាំចាំតិចបងណាវាអត់ដើរ slow slow បងមើលខ្ញុំច្បាស់ហើយបងខ្ញុំមានអារម្មណ៍ថាវារៀង slow slow មេចិត្តល្ងិតទៀតនេះបាយមើលកាំងស្ញិញបាត់ហើយតាបងអើយបងមើលឃើញខ្ញុំច្បាស់ហើយបងមើលឃើញខ្ញុំច្បាស់ហើយបងអ្នកគ្នាជួយ comment ឲ្យខ្ញុំមួយច្បាស់ហ่ะបងចាបងអើយថ្ងៃហ្នឹងខ្ញុំ make up ឲ្យបងមើលសិនតោះហើយមានដំណឹងប្រាប់ដែរណាបងប្អូនទាំងគ្នាតោះតោះច្បាស់ហើយណាបងរៀងល្ងិតបន្តិចដោយសារតែអឺនៅផ្ទះខ្ញុំភ្លើងរៀងប្រឹមប្រឹមអញ្ចឹងវាល្ងិតណាបងប្អូនគ្នាវាល្ងិតវារៀងល្ងិតគេបងដោយសារតែនៅក្នុងផ្ទះខ្ញុំវារៀងអត់សូវមានភ្លើងខ្ញុំចូលចិត្តប្រើភ្លើងប្រឹមប្រឹមតើបង Hello បងបង Hello អ្នកលក់មួយមក OK បងតោះបង Hello មួយសិនមកបងតោះថ្ងៃហ្នឹងបងប្អូនតាគ្នាថ្ងៃហ្នឹងខ្ញុំទៅក្រៅអញ្ចឹងទៅខ្ញុំមក live make up ឲ្យបងបងមើលហើយបងបងណាខ្លះចង់ដឹងថារបៀប make up បងបងធ្លាប់chat មកសួរខ្ញុំសុំខ្ញុំច្រើនរឿងវិធី make up មុខណាតែបើសម្រាប់ខ្ញុំខ្ញុំ make up តែអឺធម្មជាតិធម្មជាតិទេហើយបងបងណាដែលគាត់ចង់ដឹងព្រោះអីពេលរាល់ពេលខ្ញុំ live បងបងអាសា chat មកសួរខ្ញុំថាអូនអូនឯង make up មិនមិនឲ្យខ្ញុំធ្វើវីដេអូតែខ្ញុំខ្ជិលធ្វើវីដេអូបងខ្ញុំចេញវីដេអូ live ចឹងហ្មងចឹងបងបងឃើញផ្ទាល់ផ្ទាល់ហ្មងស្រួល real real បង real real តាបងតាបងបងចូលមើលសត្វតកេងផ្ទះមែនបងអត់មានទេបងអាវនឹងអាវរបស់ខ្ញុំទេអត់មានទេតោះបង OK តោះបងតោះហើយបងបងណាខ្លះចែចង់មើលវីដេអូ make up បងអាច comment បានខ្ញុំនឹង make up ឲ្យបងបងមើលថា make up មិនខ្លះដោយសារឥឡូវហ្នឹងខ្ញុំមក real អញ្ចឹងតិចតិចខ្ញុំនឹង make up ឲ្យបងបងមើលហើយបងអាចលួចយកតិចតិច make up ដែលខ្ញុំព្រោះខ្ញុំខ្ញុំចូលចិត្ត research ចូលចិត្តនេះអីចឹងដូចខ្ញុំ live រាល់ដងចឹងគឺសិតតែ make up ខ្លួនឯងយ៉ា OK បងតាហើយបងប្អូនទាំងអស់គ្នាថ្ងៃស្អែកយើងនឹងមាន promotion live កៅអៅពិសេសខ្លាំងខ្លាំងមកប្រាប់ដំណឹងមុនមួយទៀតបងប្អូនណាចូលមើលដឹងមុនណាត្រៀមស្អែកត្រៀមអ៊ីនធឺណិតហូមមកដល់គ្នាត្រៀមអ៊ីនធឺណិតផងស្អែកស្អែកខ្ញុំធ្វើ promotion ដែលអត់ធ្លាប់ធ្វើទេដែលខ្ញុំខានធ្វើប្រហែលជាអឺចិត្តមួយឆ្នាំហើយចា live កៅអៅតម្លៃ3ដុល្លារ4ដុល្លារអីបងចឹងបងបងណាចូលមើលការ live ហ្នឹងត្រៀមមកហើយស្អែកបងយ៉ា OK បងចង់ដឹងពីរបៀបបងអយ៉ាបងតែពិត make up បែបលក្ខណៈធម្មជាតិគឺខ្ញុំចូលចិត្ត make up បែបធម្មធម្មជាតិទេ OK បងអញ្ចឹងបើថាខ្លាំងខ្លាអីវាអត់ទេណាបងណាអញ្ចឹងខ្ញុំបញ្ជាក់តិច OK ខ្ញុំតែពិតទៅល្ងាចហ្នឹងខ្ញុំត្រូវទៅក្រៅហើយចឹងទៅខ្ញុំនឹកឃើញថាចេះ OK ជ្រុលថាខ្ញុំ make up ហើយខ្ញុំមក live ហ្មងហើយសម្រាប់បងបងដែលគាត់អឺចូលមកដឹងដឹងស្អែកស្អែកកម្មវិធីបងប្អូនគ្នាស្អែកត្រៀមត្រៀមតោះបងចឹងអឺដំបងឡើយបងប្អូនគ្នានៅផ្ទះបងនៅផ្ទះបងបងនៅផ្ទះដូចខ្ញុំដែរមែនបង អឺជាទូទៅមុខមុខខ្ញុំមានស្នាមមុនកន្លែងចែកចែកបងចាតែខាងនេះមកសឹមមានទេកាលខ្ញុំមានច្រើនខាងនេះព្រោះអីមុខខ្ញុំជាមុខដែលពីមុនមកគឺកើតមុនណាបងណាគ្នាចាមុនខ្ញុំគឺមុនអកមុនអញ្ចឹងពេលដែលវាជាទៅវានៅមានស្នាមកន្លែងនេះហើយនិងកន្លែងនេះច្រើនណាចា OK បងយ៉ាអញ្ចឹងជាទូទៅអឺពេលខ្ញុំ make up live OK ខ្ញុំអត់មានប្រើអីទាំងអស់ make up live ខ្ញុំគ្រាន់តែដាក់អឺ serum cushion ហើយនឹងគូចិញ្ចើមអឺជាពិសេសគឺរង្វង់និយាយទៅពេលខ្ញុំទៅកម្មវិធីគឺខ្ញុំ focus ខ្លាំងជាងគេតែភ្នែកទេបងចាតាមទំហំភ្នែកហ្នឹងឯងបើពាក់ព័ន្ធជាមួយម្សៅខ្ញុំអត់សូវចូលចិត្តក្រាស់ទេ Hello, see you sing តោះបង Hello, see you sing ថ្ងៃហ្នឹងអីយ៉ាថ្ងៃហ្នឹងខ្ញុំអត់លក់អីទេណាបងខ្ញុំបញ្ជាក់បន្តិចខ្ញុំអត់លក់អីទេចាហើយបងបងខ្លះមានចម្ងល់អីអាចនិយាយគ្នាលេងសួរគ្នាលេងបាន OK បងអឺខ្ញុំមក live លេងបងប្អូនទាំងគ្នាណាបងប្អូនគ្នាអញ្ចឹងបងបងប្រចាំអឺនេះអីច្រើនទេបងតោះខ្ញុំរកមើលនេះសិនបងជាទូទៅបើសិនជាខ្ញុំត្រូវទៅក្រៅឧទាហរណ៍ថាយើងទៅកម្មវិធីបើសិនជាខ្ញុំត្រូវត្រឹមត្រឹមតែទៅសារទិញអីលេងអីចឹងទៅខ្ញុំផាត់តែ cushion តិចតួចទេតែបើសិនជាបងខ្លះគាត់មានកម្មវិធីគាត់ក៏មានអានេះមួយនៅនៅក្នុងផ្ទះនេះអានេះរបស់ Nick តោះឥឡូវខ្ញុំចាប់ផ្ដើមណា Hello ស្រីស្អាត Hello ស៊ី Ellen តោះបងអឺតាមពិតទៅមុនពេល make up បងដល់គ្នាខ្ញុំដាក់សេរ៉ូមហើយនឹងលេការពារម្ដៅថ្ងៃខ្ញុំលាបហើយតាំងពីព្រឹកមិញហើយអញ្ចឹងខ្ញុំអត់ថែមទៀតទេគឺខ្ញុំថែមតែ cushion យកហ្មងមុនពេលបងបងផាត់ cushion បងបងត្រូវមានសេរ៉ូមឬក៏ toner តប់ដើម្បីពេលយើងតប់ទៅគឺវាចូលស្បែកហើយបងបងត្រូវរើស cushion ណាឬក៏ម្សៅណាដែលវាអត់បែកសាច់មិនថាមុខបងមានមុនត្រូវរើសទៅតាមប្រភេទស្បែករបស់យើង OK បងយ៉ា OK បងតាចឹងខ្ញុំថ្ងៃហ្នឹងប្រហែលជាខ្ញុំអត់ប្រើបិទបាំងស្នាមទេដោយសារតែថ្ងៃហ្នឹងខ្ញុំចង់ natural អត់ចង់បិទបាំងស្នាមតែបើសិនជាទូទៅពេលខ្ញុំទៅកម្មវិធីគឺខ្ញុំប្រើបងដល់ខ្ញុំប្រើនេះវារៀងកខោងដែរតែពេល live ខ្ញុំមិនដែរប្រើទេព្រោះខ្ញុំចូលចិត្តលឿនលឿនចឹងជាទូទៅខ្ញុំតប់ cushion បងប្អូនគ្នា cushion បែប natural ចាំតិចណាបងតោះបងតិចទៀតខ្ញុំបងបងអាចមើលពីរបៀបគូភ្នែករបស់ខ្ញុំបានណាខ្ញុំមាន technique ភ្នែកបងបើ cushion វាអីចឹងជាទូទៅបងបងអាចតប់យ៉ាបែបចេះតោះខ្ញុំតប់ទៅហ្មងណាបងជាទូទៅ cushion ណាបងបងចង់អឺ make up ស្អាតណាបងបងខ្ញុំបញ្ជាក់តិចបងបងខ្លះពីភាគច្រើនគាត់អត់ដឹងទេគាត់តប់ម្សៅគឺគាត់តប់ពីលើឡើងមកចុះមកក្រោមចេះតែជាក់ស្ដែងពេលខ្ញុំគឺខ្ញុំចូលចិត្តតប់ពីក្រោមឡើងទៅលើតែកាលណាតប់ពីក្រោមឡើងទៅលើវាពេលដែលបងមើលមុខចំចេះគឺអត់សូវឃើញម្សៅក្រាស់ពេកអីចឹងខ្ញុំព្យាយាមឲ្យបងតប់ពីកន្លែងនេះព្រោះឯម្សៅពេលដែលដំបូងគឺវារៀងក្រាស់ជាងអញ្ចឹងយើងតប់ពីកន្លែងនេះមកកន្លែងនេះគេដល់គ្នាមិនថាបងប្រើ cushion អីក៏ដោយអញ្ចឹងតិចតិចហ្នឹងបន្តិចបន្តួចទេតែវាធ្វើឲ្យមុខយើងលើកបងប្អូនគ្នាចាអញ្ចឹងពេលបងតប់បងយក cushion ហ្នឹងមកតប់នៅកន្លែងចេះអញ្ចេះអញ្ចេះពីក្រោមឡើងមកនេះតាមគៀនគៀននេះសិនអញ្ចឹងអាពេលដែលសល់ម្សៅនៅប៉ុងប្រហែលហ្នឹងចាំបងយកមកដាក់នៅលើនេះអញ្ចឹងដល់ពេលបងចេញទៅក្រៅបង feeling មួយកន្លែងហ្នឹងគឺមើលទៅវាឃើញរៀងធម្មជាតិវាអត់ឃើញក្រាស់តែបើសិនជាបងតប់ពីលើនេះទៅគឺខាងក្រោមគឺឃើញស្ដើងខាងលើឃើញបតាក់ដុំដុំអញ្ចឹងវាជាតិចនិចតិចតួចដែរអឺហេតុអីបានជាមើលទៅឃើញគីឡូគីឡូ OK បងប្អូនគ្នាអញ្ចឹងពេលបងតប់បងតប់ cushion មកបងយកមកដាក់ពីក្រោមឡើងមកលើចេះចាតែ cushion ហ្នឹងគឺខ្ញុំប្រើបែបលក្ខណៈធម្មជាតិទេអញ្ចឹងវាមិនសូវជាដាក់ទៅឃើញហោះហើយណាចានេះបងប្អូនគ្នា cushion នេះខ្ញុំតប់តាំងពីព្រឹកមករហូតដល់ឥឡូវហ្នឹងហ្នឹងនេះបងចាអញ្ចឹងគឺខ្ញុំតប់ថែមអត់លុបមុខចេញទេបែបអញ្ចេះនេះបងអញ្ចឹងយើងតប់ពីពីពីក្រោមឡើងមកលើអញ្ចឹងមកខ្ញុំតប់មកចំហៀងសិនអញ្ចឹងសល់ម្សៅប្រហែលចាំបងបងតប់ឡើងមកខាងលើនេះដើម្បីកុំឲ្យវាឃើញក្រាស់ពេកបងបងបើសិនជាបងបងមានដក់ក្រោមអឺបើសិនជាបងមានដក់ក្រោមភ្នែកខ្លាំងណាខ្ញុំបញ្ជាក់តិចបងអាចប្រើជាអឺម្សៅបែបលក្ខណៈបិទបាំងស្នាមមួយតង់ទៀតតែខ្ញុំខ្ញុំអត់ប្រើទេដោយសារតែអឺខ្ញុំភ្នែកខ្ញុំខ្ញុំអត់សូវជាដក់អីខ្លាំងទេអញ្ចឹងខ្ញុំចូលចិត្តប្រើធម្មជាតិជាងតែបើបងបងបងអាចប្រើដក់ប្រើអានេះប្រើអានឹងតប់ពីក្រោមចេះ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 មក is okay ចាអញ្ចឹងបងបងចាំមើលណាយ៉ាអញ្ចឹងបងបងឃើញខាងក្រោមរៀងក្រាស់ជាងខាងលើដោយសារតែខ្ញុំយកខាងលើនេះគឺសល់ម្សៅយកយកមកតប់អញ្ចឹងវាជាតិចនិចតិចតួចដែលបងបងពេលខ្លះបងបងអត់អត់សូវដឹងឡើងនឹងដែរយ៉ានេះបងអញ្ចឹងគឺយើងតប់មក cushion ប្រភេទ cushion របស់ខ្ញុំហ្នឹងគឺខ្ញុំប្រើជាប្រភេទលក្ខណៈធម្មជាតិមែនបងបងឃើញទេតបមកសឹងថាមើលអត់សូវឃើញបងព្រោះអីវាធម្មជាតិហ្នឹងបងគ្នាយ៉ាអញ្ចឹងខ្ញុំតបពីខាងក្រោមចុះទៅបងឃើញឃើញទេចាខ្ញុំតបពីខាងក្រោមចុះទៅយ៉ាបងតបពីខាងក្រោមចុះទៅហើយចាំសល់ម្សៅប្រហែលខ្ញុំតបពីលើគេបងហើយចឹងអាកន្លែងភ្នែកនេះបងអាចថែមម្សៅតិចទៀតដែលនៅចុងកតុយដែលយើងនៅសល់ហ្នឹងណាថ ថែមវារៀងក្រាស់តិចមកកុំឲ្យវាឃើញដក់តែបើភ្នែកខ្ញុំខ្ញុំអត់សូវដក់ឲ្យបងចឹងខ្ញុំមិនសូវជាដាក់ថែមខ្លាំងទេបងឃើញអត់ចឹងមើលឃើញកន្លែងនេះរៀងក្រាស់កន្លែងនេះរៀងធម្មជាតិវិញខេបងចានេះបងឃើញទេហោសម្រាប់ច្រមុះបងដល់ឃើញខ្ញុំបញ្ជាក់តិចច្រមុះគោគោដូចគ្នាដែរបងអាចយកម្សៅតប់ច្រមុះខ្លាំងឯងព្រោះច្រមុះគឺសំខាន់កាលណាបងតប់ម្សៅយកម្សៅក្រាស់ពេកទៅដាក់នៅលើច្រមុះគឺវាកកហ្មងនិយាយទៅធ្វើមិនបងផាត់ធ្វើមិនបដិញពីក្រោមអីអីអីឡើងមកលើហើយនៅសល់ម្សៅតិចតិចគឺបងយកមកតប់នៅលើច្រមុះនឹងកន្លែងទៀតអញ្ចឹងវាពេលដែលបងចេញទៅក្រៅឧទាហរណ៍ថាបាន1ម៉ោងទៅ2ម៉ោងណាពេលដែលអឺម្សៅហ្នឹងពេលដែលយើងបាច់លើសមកគឺ cushion វាអត់កកនៅលើនេះខ្លាំងទេបើសិនជា cushion ដែលកកខ្លាំងយ៉ាងណាក៏ដោយក៏វាអត់សូវឃើញខ្លាំងដែរណាបងណាចាចាំតិចបងខ្ញុំខ្ញុំ make up កន្លែងនេះឲ្យបងមើលហើយចាំខ្ញុំប្រាប់បងហឹមបងឃើញអត់ cushion អត់មានប្រអប់ទេអត់មានសបកបបអីបងយ៉ាហឹម OK អញ្ចឹងបន្ទាប់មកខ្ញុំអត់ទាន់ផាត់ថ្ងៃហើយគឺខ្ញុំផាត់កសិនជាពិសេសបងប្អូនទាំងអស់គ្នាត្រូវចាំថាពេលបងផាត់កុំភ្លេចឲ្យសោះគឺកន្លែងកតែអញ្ចឹងឃើញមុខហោះជាងកលើឯងយ៉ាខ្ញុំចូលចិត្តប្រើ cushion ដែលសម្បុរស្មើនឹងសាច់របស់ខ្ញុំខ្ញុំអត់ចូលចិត្តប្រើសពេកទេព្រោះវាឃើញហោះព្រោះបើយើងផាត់បែបលក្ខណៈធម្មជាតិ natural ចាតែប៉ិត color ភ្នែកនេះខ្ញុំផាត់តាំងព្រឹកវានៅសល់តិចតិចដែរបងអឺ OK បងគេបងចូលមកលេងអត់អីទេបងតាហើយជាទូទៅបងបង cushion ណាបងបងចូលចិត្តពេលដែលបងអឺបងបងខ្លះគាត់ប្រើ cushion គាត់ចូលចិត្តធ្វើចេះហើយគាត់តប់មកខាងលើនេះត្រូវទេហើយបានបងយកមកដាក់ត្រូវទេអញ្ចឹងខាតណាចាបងបងត្រូវរើបើសិនជាបងស្រឡាញ់ធម្មជាតិរើ cushion ណាដែលធម្មជាតិហ្មងនេះបងបងឃើញទេឡងធម្មជាតិ natural ហ្មងឃើញអត់បងយ៉ាតែបងប្អូនគ្នាមកខ្ញុំក៏ខ្ញុំមានខ្លាញ់មានស្នាមដែរណាបងឃើញទេស្នាមបាត់ឃើញអត់បងមើលមកអត់ដឹងថាផាត់ម្សៅទេណាមិនអត់ដឹងថាផាត់ cushion ទេយ៉ាអញ្ចឹងភ្នែកដោយសារតែភ្នែកខ្ញុំអត់សូវដាក់ខ្លាំងទេភ្នែកក៏ខ្ញុំអត់ចូលចិត្តបែបសដែរហ្នឹងបែបធំធំជាតិអញ្ចឹងអឺលក្ខណៈពិសេសនៃការផាត់ cushion បងបងកុំកុំភ្លេចណាផាត់ពីក្រោមឡើងទៅលើបានន័យថាជាយើងផាត់ពីកន្លែងគៀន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 ក្រោមក្រោមក្រោមនេះអស់ហើយសល់ម្សៅនៅប៉ុងបងយកមកប៉ាតនៅកន្លែងនេះគឺក៏នៅលើច្រមុះ OK បងអញ្ចឹងគឺវាឃើញធម្មជាតិតែបើសិនជាបងប៉ាតយកពីលើចុះទៅក្រោមវិញគឺឃើញអត់ស្អាតទេយ៉ាបងអាហ្នឹងតិចនិចមួយដែលពីមុនខ្ញុំប្រើខុសដែរបើនិយាយទៅណាបងបងអាចសាកបានធ្វើទៅតើដូចខ្ញុំនិយាយអត់អញ្ចឹងទៅ OK ឥឡូវ cushion ចប់ហើយបងបងតាគ្នាខ្ញុំចង់បញ្ជាក់បន្តិចអឺជាទូទៅបងបងដែលគាត់ប្រើ cushion ហើយគាត់តែងតែប្រើម្សៅផាត់ថែមទៀតត្រូវអត់បងនេះជាទូទៅបងអាចប្រើម្សៅផាត់ថែមប៉ុន្តែបើសម្រាប់ខ្ញុំខ្ញុំប្រើ cushion ពេលខ្លះខ្ញុំអត់ប្រើម្សៅផាត់ទេដោយសារតែយើងប្រើម្សៅផាត់ពេលខ្លះវាឃើញរៀងអត់សូវធម្មជាតិស្អាតចឹងវាឃើញរៀងសពុះសពុះចឹងខ្ញុំអត់សូវប្រើទេលុះត្រាតែពេលណាខ្ញុំត្រូវមានកម្មវិធីបាទខ្ញុំប្រើសម្រាប់ម្សៅផាត់តបងហើយបងឃើញគឺធម្មជាតិ natural OK បងតែអានេះខ្ញុំចង់និយាយថាថ្ងៃហ្នឹងគឺ make up បែបធម្មជាតិណាយ៉ាបងអញ្ចឹងវាឃើញធម្មជាតិចឹងហើយវាអត់ឃើញហោះទៅណាទេយ៉ាចឹងចូលដល់វគ្គភ្នែកបងប្អូនគ្នាជាទូទៅខ្ញុំប្រើអានេះបងបងដឹងហើយខ្ញុំប្រើយូរហើយតាំងពីខ្ញុំ live ដំបងដំបងយ៉ាបងញ៉ាំអីបានរាងស្អាតហើយបងហាត់ប្រានហើយនឹងរបបអាហារខ្ញុំអត់មានញ៉ាំអីសម្រក់រាងទាំងអស់ OK បងហើយបងប្អូនគ្នាពេលខ្ញុំផាត់ចប់ខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាតោះបន្ថែមទៀតបងអើយអញ្ចឹងខ្ញុំយកពណ៌នេះបងណាគ្នាខ្ញុំប្រើឡើងក្រហមហើយព្រោះខ្ញុំប្រើអានេះខ្ញុំប្រើចូលចិត្តមួយឆ្នាំហើយណាឡើងក្រហមហ្មងព្រោះខ្ញុំស្រឡាញ់ពណ៌រៀងបែកក្រហមក្រហមខ្ញុំចូលចិត្ត make ថមបាយចាំមើល cushion នេះបាយចាំផាត់ហើយបាយចាំមើលដល់ពេលខ្ញុំ live ចប់បាយនឹងឃើញអ្វីដែលប្លែកពាក់ព័ន្ធជាមួយនឹង cushion ហ្នឹងខេបងចាបាយឃើញមុខខ្ញុំឡើងធម្មជាតិឡើង natural ដល់ពេលខ្ញុំដាក់ cushion ហ្នឹងទៅហើយ cushion នេះគឺខ្ញុំផាត់តាំងពីព្រឹកមកម្ដងហើយខ្ញុំអត់ទាន់ remove make up អីចេញទាំងអស់ខ្ញុំទៅក្រៅខ្ញុំទៅសានឹងអីមកវិញគឺខ្ញុំតប់ពីលើទៀតចាបង OK បងចឹងថ្ងៃហ្នឹងខ្ញុំមកតែឥឡូវខ្ញុំយក color ភ្នែកពណ៌រៀងក្រហមតែខ្ញុំដាក់នៅកន្ទុយភ្នែកខ្ញុំចូលចិត្តប្រើក្រហមមកកន្ទុយភ្នែកបងប្អូនគ្នាអញ្ចឹងខ្ញុំបិទភ្នែកមក Yes, it's okay ដាក់ចេះមកបងបងបងខ្ញុំ live ផ្ទាល់ចេះបើសិនជាខុសត្រូវឬក៏អឺអីបងបងកុំនេះណាព្រោះខ្ញុំ live ផ្ទាល់ខ្ញុំមិនមែនធ្វើវីដេអូទេបងលើកទី1ហើយនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំមក live make up ចឹងណាអញ្ចឹងបងឃើញអត់អាពណ៌របល់យកហ្នឹងណាបងលើកភ្នែកស្អាតសាហាវណាស់ខ្ញុំនិយាយមែនអាពណ៌របល់យកហ្នឹងណាយ៉ានេះបងអញ្ចឹងខ្ញុំបញ្ជាក់បងពណ៌នេះមិនមែនថាតតែភ្នែកខ្ញុំទេណាគឺពណ៌ហ្នឹងលាបដាក់មកគឺលើកភ្នែកស្អាតហ្មងខ្ញុំនិយាយមែនណាបងប្អូនគ្នាចាអញ្ចឹងជាទូទៅខ្ញុំផាត់យកកតុយទេព្រោះអីវាពណ៌ដិតណាបងប្អូនគ្នាចាខ្ញុំផាត់យកកតុយ យេបងបងធ្វើផាត់មិនកុំឲ្យហួសអញ្ចើមរបស់យើងអានេះខ្ញុំរៀងទាញហួសតិចនេះកុំឲ្យហួសអញ្ចើមរបស់យើងឃើញហោះ OK បងយ៉ាអញ្ចឹងខ្ញុំដាក់មកខាងទៀតនេះបងអាពណ៌របល់យកហ្នឹងខ្ញុំប្រើមួយឆ្នាំហើយនេះហើយខ្ញុំទៅប្រើផ្សេងប្រើត្រូវឯងបងខ្ញុំចូលចិត្តតែពណ៌ហ្នឹងអាពណ៌ហ្នឹងពាក់អឺបងអឺ color ភ្នែកពេលយើងប្រើពណ៌ហ្នឹងគឺវាឃើញភ្នែកយើងធំភ្នែកយើងធំណានេះធ្វើមិនបងយកពណ៌ដិតមកដាក់កតុយភ្នែកបងបងតនេអាចសាកបានយេធម្មជាតិទេលោក OK បងហឹមនេះបែបមិនចេះបង OK ដោយសារតាថ្ងៃចាំងពីខាងនោះមកអញ្ចឹងវាឃើញខាងនេះរៀងស្រាលជាងដិតដិតខាងនេះតិចបងតែតាមពិតទៅគឺស្មើគ្នាទេខ្ញុំអត់មើលកញ្ចក់ឯណាខ្ញុំមើលកាមេរ៉ាបងបងដឹងមិនអត់ពេលខ្ញុំ make up ខ្ញុំអត់ពេលខ្ញុំ make up live គឺខ្ញុំមើលទូរស័ព្ទហ្មងខ្ញុំមើលកញ្ចក់អីអញ្ចឹងគឺខ្ញុំរៀងរៀងស្ទាត់ជំនាញក្នុងការពេលខ្ញុំ make up នៅមុខកាមេរ៉ា OK បងអញ្ចឹងខ្ញុំចប់ហើយណាខ្ញុំចប់ភ្នែកហើយបន្ទាប់មកខ្ញុំអត់តន់ដាក់ដើមដើមភ្នែកទេខ្ញុំគូភ្នែកឲ្យបងបងមើលសិនគូភ្នែកឲ្យបងបងមើលសិនណាអូយបងអើយគ្រឿង make up ខ្ញុំដាក់ដាក់កធុងលែងអស់ហើយដាក់កធុងទៅណែនកធុងបន្តិចដាក់កធុងណែនកធុងអញ្ចឹងខ្ញុំត្រូវដាក់អានេះវិញតោះបងមកខ្ញុំទៅចិត្តតិចស្រួលមើលអញ្ចឹងកតុយភ្នែកជាទូទៅខ្ញុំក៏អត់សូវគូវែងពេកដែរអូយកបងខ្ញុំគូកតុយភ្នែកមុនឃើញទេបងអើយខ្ញុំបញ្ជាក់បន្តិចបងបងចង់បានធម្មជាតិភ្នែកបងបងកុំគូដល់លើបងឥឡូវក្នុងសម័យលើគឺគេគូតាកតុយឯង OK បងចាគេគូតាកតុយឯងបងបងបាច់ឆ្ងល់ថាអឺមិនបានគេគូ liner ឃើញភ្នែកគេនៅតែនេះថែមអញ្ចឹងអូខ្ញុំគូតាកតុយទេខ្ញុំអត់គូនេះទេចេះបងបងអើយខ្ញុំ live ផ្ទាល់ហើយចង់ប្រហែលជាពេលខ្លះមានខុសតិចតួចបងបងអឺគេតបមកអឺខ្ញុំពុតអញ្ចាមបងបងអញ្ចាមកុំភ្លេចពុតណាតែអត់ពុតអញ្ចាមហុំភ្នែកហុំភ្នែកអញ្ចាមពុតអត់កើតទេបងអញ្ចឹងខ្ញុំដាក់ខ្ញុំដាក់នេះសិនអូបងអាប្រាប់ពុតអញ្ចាមនេះម៉ាឌីអូកបោបអីបងកបោបអឺចាំមើលថ្ងៃអង្គារបងបើមួយថ្ងៃអង្គារថ្ងៃច័ន្ទមានទៀតអញ្ចឹងបងពុតជាពិសេសពេលបងគូបងពុតរំនេះកុំភ្លេចអឺបងលាប mascara កុំភ្លេចពុតរំភ្នែកបើបីឃើញភ្នែកយើងស្អាតបងយ៉ាតោះបងអានេះដោយសារតែព្រឹកមិញខ្ញុំលាបអឺថាខ្ញុំលាបបន្តិចបន្តិចដល់ពេលអញ្ចឹងឥឡូវវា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 នៅមានជាតិ mascara បង mascara ខ្ញុំ recommend mascara នេះមួយ Nature Republic នេះមកខ្ញុំប្រើបងបងដែលគាត់ឆ្លាញ់រំលែកវែងវែងអូខ្ញុំ recommend ហ្មងបងបងឯងទិញប្រើនេះបងនេះ Nature Republic លាបឃើញរោមភ្នែកញាក់សាច់ណាខ្ញុំប្រាប់បងឯងទៅឃើញរោមភ្នែកយងវែងហ្មងអ្នកណាអត់សូវបងបងណាអត់សូវមានរោមភ្នែកអីចឹងណាបងអេអំតោះបងចូលដាក់ mascara ដាក់ mascara សិនតែពិតខ្ញុំត្រូវដាក់អាខ្ញុំចូលដល់វគ្គផាត់មុខមុននេះនេះតែដល់ពេលឥឡូវខ្ញុំដាក់ mascara បងមួយសិនចុះខ្ញុំឡើងមុនមកគ្រាប់បងបាយចាំមើលចាំសង្កេតមើល cushion របស់ខ្ញុំសិនចេះចាំតិចអានេះខ្ញុំបែបលក្ខណៈធម្មជាតិណាបងទៅក្រៅឯណាមិនមែនទៅកម្មវិធីចាំពេលកម្មវិធីខ្ញុំនឹងអ live អប្រាប់ពីទៅកម្មវិធីវិញខ្ញុំទៅបងឲ្យខ្ញុំទៅកម្មវិធីខ្ញុំទៅណាទៅណីខ្ញុំមកដែរអខ្ញុំមកដែរអឲ្យគេ make up ឲ្យឯងកម្មវិធីការកម្រខ្ញុំធ្វើខ្ញុំ make up ខ្លួនឯងទាំងអស់អ mascara មែនអូយកមកដាក់លក់មិនបងមានគេមានលក់នៅខ្មែរតើបងប្អូនទាំងគ្នា Nature Republic ហ្នឹងបងឯងទៅរកទៅយ៉ាឬក៏បងមានបងប្អូនណានៅពេញនៅខេត្តក៏ផ្ញើឲ្យគេទិញបងអូខ្ញុំនិយាយមែនណាបងខ្ញុំកម្រ recommend ឲ្យភ្ញៀវគាត់ប្រើអាលុះត្រាតែខ្ញុំប្រើទៅល្អខ្ញុំ recommend បងទៅ store Nature Republic នេះបង screenshot ទៅបងបងណាដែលគាត់មិនបាច់ចាំតរោមភ្នែកបាយឃើញអត់ដាក់ភ្លាមងងើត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 តែមកឲ្យកុំភ្លេចពុតផងណានេះបង Nature Republic នេះយ៉ាអឺបាយឃើញទេចាប់ដើមណាចាប់ដើម cushion ចេញចេញអត្តពល cushion ចាប់ដើមចេញអត្តពលណាឃើញខ្ញុំចាប់ដើមគីឡូណាកុំអត់ OK បងហឹមហឹម OK បងហើយអឺជប់បងប្អូនគ្នាខ្ញុំប្រាប់ណាបងបងកុំឆ្ងល់ថាហេតុអីបានជាគេ make up មកឃើញមុខគេច្រមុះគេរៀងហោះហោះរៀងចេញមកឡើងស្អាតអត់បងដឹងអត់កុំភ្លេចដាក់ខ្ទង់ច្រមុះកុំភ្លេចដាក់ខ្ទង់ច្រមុះណាគឺសំខាន់ខ្លាំងមែនតើបងអើយចុះខ្ញុំប្រើអានេះអានេះគឺខ្ញុំប្រើចិត្តអស់បាយឃើញឡើងក្រហមអត់អឺនេះបងអញ្ចឹងគឺខ្ញុំដាក់ខ្ញុំចូលចិត្តដាក់នៅកន្លែងនេះ OK បងប្អូនទាំងគ្នាកុំភ្លេចអឺវាវារំនេះខ្ញុំអត់ទេបងអើយ ឃើញអត់បងឃើញភ្នែកយើងអានេះខាងនេះហោះជាងបាត់ហើយចឹងណាបងអាពេលយើង live ផ្ទាល់វាមិនដូចអាពេលយើងធ្វើវីដេអូខុសត្រូវអីយើងយើងយើងកាត់ណាខ្ញុំនិយាយចឹងណាបងអឺខ្ញុំសេរី mascara ខ្ញុំតិចបងខ្ញុំនិយាយមួយណាបងបងតាគ្នាស្រីស្រីណាចង់ដឹងហើយខ្ញុំខ្ញុំខ្ញុំសុំនិយាយរឿង cushion បន្តិចពេលខ្ញុំ live ចប់តែប៉ុន្តែបងតាគ្នាល្អណាបងខ្ញុំណាពេលខ្ញុំខ្ញុំចូលចិត្តនិយាយរឿងអីដែលមានប្រយោជន៍ខ្ញុំចូលចិត្តនិយាយអីដែលបងបងទទួលយកទៅមានប្រយោជន៍ណាខ្ញុំនិយាយខ្ញុំចូលចិត្តមែនតើចាំខ្ញុំប្រាប់បងបងទាំងអស់គ្នារឿង cushion ថាមូលហេតុអីអូយកាន់តែលាបកាន់តែវែងបងបងទាំងអស់គ្នាណាOK បងខ្ញុំមានរឿងមួយចង់ប្រាប់បងឯងចាំតិចណាអឺបាត់ពិសោធន៍បងបងឃើញខ្ញុំសើចទៅជ្រួញកន្លែងកតុយភ្នែកហីនេះបងឃើញអត់ជាកំហុសមួយប្រចាំជីវិតរបស់ខ្ញុំដែលខ្ញុំចង់ចែកម្លែកទៅបងប្អូនគ្នាហើយអឺបងបងចាំស្ដាប់ចាំតិចទៀតខ្ញុំ make up នេះឲ្យចប់សិនឃើញទេបងអញ្ចឹងគឺខ្ញុំអត់ទាន់បានគូចិញ្ចើមណាចិញ្ចើមនេះគឺចិញ្ចើមខ្ញុំផ្លុំអញ្ចឹងវាឃើញស្អាតស្រាប់ហើយតែបើសិនបើខ្ញុំត្រូវចេញក្រៅគឺខ្ញុំត្រូវគូថែមបន្តិចដោយសារតែខ្ញុំពេលខ្ញុំផ្លុំចិញ្ចើមគឺខ្ញុំចូលចិត្តបែបធម្មជាតិអញ្ចឹងពេលខ្ញុំទៅក្រៅខ្ញុំសុខចិត្តថែមវិញខេបងអញ្ចឹងខ្ញុំចាប់ដើមថែមចិញ្ចើមឃើញអត់បងកុំភ្លេចណាទិញ mascara នេះលាបមិនបាច់ចាំតរោមភ្នែកទេបងបងណាចូលចិត្តតរោមភ្នែកបាយពុតពុតហើយលាប mascara ហ្នឹង OK បងចាពុតហើយលាប mascara ហ្នឹងញាក់សាច់បាយឃើញអត់ហឹមយ៉ាហើយវគ្គបន្តទៀតបាយកុំមើលមុខខ្ញុំយូរពេកយ៉ាក់លងណាអូយបងខ្ញុំនិយាយលេងហ៎បងឯងបងអឺប្រាប់គូចិញ្ចើមគឺខ្ញុំប្រើរបស់ Nature Republic ដែរខ្ញុំចូលចិត្តប្រើអាប្រាប់គូចិញ្ចើម mascara គាត់ដែរដោយសារតែ good យ៉ាគេបងបែបនេះគេបងនេះអញ្ចឹងចិញ្ចើមខ្ញុំគូយកតែកតុយតិចតិចទេឲ្យវាឃើញដិតដិតទេគេបង OK អូបងណែឃើញអត់អញ្ចឹងខ្ញុំគូបើបងណាដែលគាត់មានចិញ្ចើមស្រាប់ខ្ញុំគូយកតែកតុយកតុយទេដោយសារតែអឺចិញ្ចើមខ្ញុំមានខ្ញុំខ្ញុំផ្លុំស្រាប់ទេអញ្ចឹងវា is okay វាអត់ចាំបាច់នេះអញ្ចឹងយើងនេះតិចមកអឺបងបងអានេះគឺធម្មជាតិណាបើសិនជាយើងបែបលក្ខណៈទៅកម្មទៅផាត់ធីអីយើងផាត់បែបផ្សេងទៀតបានន័យថាយើងដាក់អាកន្លែងស្អីគេក្រោមចើមនេះឲ្យវាឃើញរឿងលះអីចឹងតែនេះគឺខ្ញុំបែបធម្មបែបធម្មជាតិចឹងខ្ញុំអត់ដាក់អឺអីញញ៉ៃច្រើនទេគេបងហើយបន្តមកទៀតបងប្អូនតាគ្នាសិតចិញ្ចើមអានេះតែពិតខ្ញុំសិតពីព្រឹកមិញមកខ្លះហើយចឹងខ្ញុំសិតម្សាទៀតដើម្បីបងបងមើលគេបងចាំតិចខ្ញុំរហូយខ្ញុំនិយាយមែនអាពេលមុនពេលខ្ញុំ live ខ្ញុំបានត្រៀមទុកបើសិនខ្ញុំអត់ត្រៀមទុកទេគ្រាន់តែខ្ញុំរកគ្រឿង make up របស់ខ្ញុំកន្លះម៉ោងមួយមួយបងអើយចាំបន្តិចអាហ្នឹងខ្ញុំដាក់ទៅណាចេះប្រាប់សិតចិញ្ចើមខ្ញុំហឹមវែងទៅដាក់ណាបាត់ហើយចាំបន្តិចហ៎បងតោះបងតិចទៀតខ្ញុំប្រាប់ហេតុអីបានខ្ញុំជ្រួញទៅទុយភ្នែកបងបងជាបទពិសោធន៍អូយបងអើយខ្ញុំបាត់ប្រាប់សិតចិញ្ចើមបាត់ហើយខ្ញុំឡងអានឹងចោលមួយសិនអឺបងប្អូនតាគ្នាអឺប្រាប់សិតចិញ្ចើមរបស់ខ្ញុំអឺពីទៅណាបាត់ហើយមិញប៉ុន្តែបងប្អូនតាគ្នាខ្ញុំបញ្ជាក់មួយប្រាប់សិតចិញ្ចើមប្រសិនបើពេលហ្នឹងបងឯងរកប្រាប់សិតចិញ្ចើមអត់តាន់បើឃើញប៉ុណ្្នឹងឃើញឡងប្លែកអត់សំខាន់ខ្លាំងណាស់ mascara OK បងគ្រឿង make up mascara color ភ្នែកគឺសំខាន់ហ្មងកាលណាបងដាក់ mascara ត្រូវ color ភ្នែកត្រូវឃើញមុខបងឯងស្អាតហ្មង OK បងអញ្ចឹងខ្ញុំដោយសារតែខ្ញុំប្រើប្រភេទអត់មានក្រដាសទៀតបងអញ្ចឹងខ្ញុំជូតអានេះដោយសារតែពេលខ្ញុំបើសិនជាយើងមានក្រដាសយើងយើងជូតអា mascara ហ្នឹងពីដែកហ្នឹងឲ្យបាននេះបន្តិចទុកតែបន្តិចបន្តិចបានកុំឲ្យវាខ្លាំងពេកខ្លាចវាដុំណាបងអញ្ចឹងយើងអាចជំនួសដោយប្រាប់សិតចិញ្ចើមបានប្រសិនបើពេលណាដែលបងនេះនេះគេបងបងឃើញអានេះខ្ញុំតែប៉ិតខ្ញុំសិតពីព្រឹកមកខ្លះហើយបងអញ្ចឹងទៅអឺវាឃើញរៀងដុំដុំបន្តិចតែខ្ញុំចង់សិតឲ្យបងមើលខ្ញុំគ្រាន់តែធ្វើជានេះបងមើលឃើញទេបងចាតែប៉ិតខ្ញុំមានក្រាស់ទៀតណាបងតែខ្ញុំខ្ជិលបើខ្ញុំមកឡើយរកក្រាស់រកអីហ្នឹងយូរហ៎អញ្ចឹងដល់វគ្គច្រមុះ OK បងឥឡូវភ្នែកខ្ញុំរួចរាល់ហើយភ្នែកគឺធម្មជាតិអញ្ចឹងអញ្ចឹងខ្ញុំអត់ដាក់អីច្រើនដោយសារតែយើងបែបធម្មជាតិទៅផ្សារឬក៏យើងទៅញ៉ាំអីអញ្ចឹងយើងផាត់តែប៉ុណ្្នឹងគឺ OK ណាបងណាចារង្វង់ភ្នែកចឹងបងត្រូវប្រើ color ភ្នែកបែបពណ៌រៀងក្រហមក្រហមបែបរៀងនេះមកបងដាក់រៀងកតុយរៀងក្រហមហើយបន្ទាប់មកខាងខាងខាងមុខគឺបងកុំភ្លេចដាក់ជាមួយនឹងភ្លេចភ្លេចចាវាឃើញភ្នែករបស់យើងឃើញស្អាតបដិញបដិញភ្លេចបដិញទៅកតុយនេះគឺក្រហម OK បងហើយសំខាន់គឺ mascara កុំភ្លេចពុតរោមភ្នែកផងបញ្ជាក់ទៀតណាពុតរោមភ្នែកបានលាប mascara ទៅឃើញស្អាត OK បងអញ្ចឹងដល់វគ្គច្រមុះបាញ់តិចទៀតឃើញខ្ញុំស្អាតលើអីហើយច្រមុះបងប្អូនគ្នាជាទូទៅនេះបាយឃើញឡើងក្រហមអស់ទេ និយាយទៅគឺខ្ញុំប្រើឡើងក្រហមហ្មងអញ្ចឹងបាត់ពិសោធន៍ខ្ញុំប្រើវាគឺយូរឆ្នាំហើយបើនិយាយទៅអញ្ចឹងជាទូទៅខ្ញុំអត់ប្រើប៉ុងទេបាទគ្នាចាគឺខ្ញុំប្រើដៃកន្លែងច្រមុះហ្នឹងគឺបងបងដាក់កតុយពណ៌រៀងកម្ៅនេះបងពណ៌សូកូឡានេះគេបងឃើញទេចាពណ៌សូកូឡាហ្នឹងបងដាក់មកអញ្ចេះមក mascara ហ្នឹង Nature Republic បងចាំតិចខ្ញុំប្រាប់OK បងបែបនេះអញ្ចឹងបងអាធ្វើមិនតបធ្វើមិនកុំឲ្យឃើញខ្មៅឃើញធម្មជាតិបាននេះសមោសមោបងណាគ្នាឃើញអត់វាវាចាប់ដើមចេញខ្ទង់ហើយណាបងណាគ្នាចាចាប់ដើមចេញខ្ទង់ហើយបងឃើញអត់ខ្ញុំអត់ប្រើម្សៅផាត់ទេតាំងពីខ្ញុំប្រើ cushion ហ្នឹងមកខ្ញុំមិនដែលប្រើម្សៅផាត់ទេពីមុនគឺខ្ញុំប្រើម្សៅផាត់OK បងនេះបែបចេះបែបឃើញទេធម្មជាតិលុកមើលអត់ដឹងថាយើងតបនៅគៀនគៀនយកសមោទេបើឃើញអត់យ៉ាធម្មជាតិណាបងណាគ្នាបើឯងផាត់តែប៉ុណ្្នឹងមកធម្មជាតិមិនថានិយាយទៅបង make up របស់ខ្ញុំនេះលក្ខណៈថាមិនមែនថាអូតតែមុខខ្ញុំស្អាតអីបាននេះណាគឺ make up របស់ខ្ញុំហ្នឹងគឺលក្ខណៈថាខ្ញុំលួចតិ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 ចឲ្យឃើញតម្រងមុខរបស់ខ្ញុំធម្មជាតិនៅតែជាមុខយើងធម្មតាតែឃើញដូចរៀងលះលះជាងមុនណាបងឃើញអត់អញ្ចឹងបងធ្វើមិនផាត់ឲ្យឃើញសមោលអញ្ចឹងវាលុកចេញមកវាមើលអត់ដឹងថាយើងនឹងទៅតបស្អីនៅគៀនច្រមុះហ្នឹងទេOK បងបន្ទាប់មកអឺជាទូទៅខ្ញុំប្រើអានេះខ្ញុំប្រើអានេះពីមុនណាតែដោយសារអានេះវាវាវាអត់សូវឃើញលះណាអញ្ចឹងខ្ញុំប្រើអានេះបានវាឃើញលះខ្លាំងគេអ្នកគ្នានេះអឺ Rare Beauty បងចាបើសិនជា color ខ្ញុំប្រើ Huda បងចា color ខ្ញុំប្រើ Huda ពីច្រើនអ្នក make up គឺគាត់ចូលចិត្តប្រើពួកអាហ្នឹងណាអ្នក make up គាត់រៀងល្បីល្បីបងដោយសារតែប្រភេទពួកអឺហ្នឹងគឺ color ភ្នែកស្អាតហ៎គេមែនបងយ៉ា Huda ហ្នឹងណាអញ្ចឹងអឺចេះបងនេះអញ្ចឹងយើងដាក់អាកន្លែងផ្លេកផ្លេកហ្នឹងបងកុំភ្លេចផ្លេកផ្លេកហ្នឹងគឺធម្មជាតិទេអញ្ចឹងវាអត់ឃើញហោះទេអញ្ចឹងបងដាក់កន្លែងនេះមកឃើញទេអាបន្តិចបន្តិចហ្នឹងលួចឃើញបងមកកុំឆ្ងល់ថាហេតុអីបានឃើញមុខគេចាំងចាំងគេគេប្រើស្អីគេគេមានតិចនិចរបស់គេមកគ្នាឲ្យបន្តិចបន្តិចឯងឃើញអត់នេះអញ្ចឹងបងបងដាក់កន្លែងនេះមក yes ឃើញអត់បងលុកភ្លឺភ្លឺឃើញច្បោះយើងក្តោងឃើញឃើញទេចាបាយ complete screenshot ដល់ពេលខ្ញុំមិនទាន់ make up ហើយខ្ញុំ make up ហើយផងដល់វាវាប្លែកអត់ប្លែកធម្មជាតិមិនមែនប្លែកហោះឲ្យបងពួកយើងធម្មជាតិផាត់ធម្មជាតិឃើញអត់បងអញ្ចឹងបើចាប់ដើមឃើញច្រមុះរបស់ខ្ញុំអឺវាឃើញរៀងធម្មជាតិហើយភ្លឺភ្លឺហើយឃើញក្តោងច្រមុះប៉ុន្តែវាអត់ឃើញខ្លាំងដោយសារតែយើងអត់អត់អត់ប្រើអានេះខ្លាំងតែបើសិនយើងទៅកម្មទៅ party អីណាបងអាចប្រើម្សៅតប់ពីលើអីឬក៏អីយករៀងខ្លាំងជាងនឹងអាហ្នឹងសម្រាប់បងទៅ party OK បងអញ្ចឹងច្រមុះហើយនឹងភ្នែកគឺយើងរួចរាល់ឃើញទេបងចាហើយចិញ្ចើមគឺយើងសិតយកអឺខាងមុខយើងគូតែខាងក្រោយទៅហើយខាងមុខយើងសិតតិចតិចមក OK បងបែបនេះណាហើយកតុយភ្នែកខ្ញុំខ្ញុំខ្ញុំបញ្ជាក់តិចបងបងគូកុំកុំគូដល់លើគូតែកតុយបានในសម័យលើគឺគេគូតែកតុយទេតោះអញ្ចឹងជាទូទៅ color ថ្ពាល់តោះដល់វគ្គ color ថ្ពាល់ជុំខ្ញុំដល់វគ្គរទៀតណា color ថ្ពាល់ខ្ញុំប្រើច្រើនមុខណាបងខ្ញុំប្រើឆ្លាស់គ្នាអឺតែថ្ងៃហ្នឹងខ្ញុំប្រើនេះចោះខ្ញុំប្រើអានេះចោះដោយសារតែអានេះវារៀងពណ៌រៀងដិតពេកអានេះក៏ខ្ញុំប្រើ Rare Beauty ដែរអានេះ Bobbi Brown ទេបងចា Bobbi Brown អឺអត់បានដាក់អឺនេះមកផងបងអើយអត់បានដាក់អឺនេះបើអញឃើញ cushion ហ្នឹងឃើញមុខស្អាតអត់អត់បែកអត់បែកខ្លាញ់អត់បែកឃើញអត់ហឹមតាអឺបងប្អូនអរគ្នាហើយបាយឃើញខ្ញុំប្រើឡើងក្រហមតែឥឡូវហ្នឹងវាអត់មានអឺនេះទេអញ្ចឹងខ្ញុំប្រើនេះវិញដូរមកប្រើនេះវិញតាមពិតអឺអានេះដោយសារតែអានេះវារៀងខ្លាំងតិចបងអានេះបានតែយើងដាក់ពីក្រោមវាយអានឹងមកតង់ហើយប្រើគូ cushion បិទពីលើមកតង់ទៀតដើម្បីឃើញធម្មជាតិOK បងយ៉ាតែប៉ុត color ថ្ពាល់ខ្ញុំអត់សូវប្រើទេបងអ្នកគ្នានិយាយមែនខ្ញុំអត់សូវប្រើទេព្រោះមុខខ្ញុំប្រើ color ថ្ពាល់អត់សូវស៊ីឃើញរៀងនេះចាំតិចបងខ្ញុំប្រាប់ណា mascara អូយបើឃើញ mascara ខ្ញុំខ្ញុំនិយាយមែនខ្ញុំស្រឡាញ់ណាបើឲ្យដឹងឯង mascara ខ្ញុំទិញម្ដងអឺ10ដើមអីហ៎ព្រោះអាអា mascara ហ្នឹងអាសាដាច់ stock ណាអូយស្អាតម្លេះផាត់ខ្លួនឯងសរសើរខ្លួនឯងហ៎បងអូហានេះទៅទៅទៅចង់គ្រប់នេះបងអើយជាទូទៅ color ថ្ពាល់យើងវាយទៅតាមតម្រងមុខណាដូចខ្ញុំខ្ញុំវាយបានតែទៅលើតែវាយមកក្រោមខេងយាយលើឯងនេះOK បងអឺហឹមហឹមបើឃើញអត់យើងលួចលួច eyeliner កតុយបន្តិចលួចអានេះបន្តិចលួចច្រមុះបន្តិច mascara បន្តិចដាក់ផ្លេកផ្លេកបន្តិចបន្តិចបន្តិចហ្នឹងណាគឺវាលើកមុខយើងខ្លាំងមែនតើ make up របស់ខ្ញុំនេះគឺបងបងមុខអាម៉េចក៏ផាត់ស្អាតដែរខ្ញុំចង់បញ្ជាក់តិច ព្រោះវាអត់មានហោះទេតែសំខាន់យើងសំខាន់គឺគ្រឿង make up ហ្នឹងហ្មងសំខាន់កន្លងណាបងយ៉ាយើងរើសគ្រឿង make up ឲ្យត្រូវអញ្ចឹងដល់វគ្គមាត់របស់ខ្ញុំមាត់របស់ខ្ញុំមាត់របស់ខ្ញុំខ្ញុំផ្លុំអញ្ចឹងវារៀងឈូកស្រាប់អញ្ចឹងអឺខ្ញុំផាត់និយាយទៅខ្ញុំលាបតាក្រែមម៉ាឡូងមកគឺឃើញអញ្ចឹងហ្មងឃើញ8មាត់ខ្ញុំក្រហមអញ្ចឹងហ្មងដោយសារតែខ្ញុំផ្លុំ8មាត់ហ្នឹងកុំឲ្យបងបងថាអុយស្អាតធម្មជាតិអីវាមានកែខ្លះដែរមាត់8មាត់បងផ្លុំអញ្ចឹងបង mascara នេះបងបងអាច screenshot ទៅ store Nature Republic ទិញទៅណាហើយបងអាតសៃនឹងស្រួលណាបងវាមានពីរវាមានអាពីរតសៃអាតសៃនេះគឺស្រួលលាបមែនតើដោយសារតែវាតុនហើយវាវាសលូនអញ្ចឹងពេលលាបមកគឺវាស្រួលលាបមែនតើOK បងយ៉ានេះគឺចេះ Nature Republic បងបងបងអត់ស្គាល់ទៀតខ្ញុំខ្ញុំបាក់និយាយហ្មងនេះបងបងមានបងប្អូននៅភ្នំពេញអីឲ្យគាត់ទិញឲ្យទៅចា Store Nature Republic អញ្ចឹងចូលដល់វគ្គក្រែមឥឡូវក្រែមខ្ញុំមានរបៀបលាបក្រែមទៀតកុំតន់អាបែបងបងឃើញថាមាត់ខ្ញុំរៀងខ្ជូតខ្ជូតហ្នឹងណាគេមានរបៀបលាបក្រែមឲ្យឃើញមាត់ខ្ជូតទៀតព្រោះអីវ៉ៃមាត់ខ្ញុំរៀងធ្លាក់មកចំហៀងណាប្រវៃមាត់ខ្ញុំកាលពេលខ្ញុំអត់ទាន់ផ្លុំណាវារៀងធ្លាក់មកប្រវៃមាត់ខ្ញុំកាលពេលអត់ទាន់ផ្លុំធ្លាក់មកចំហៀងទៀតបងកាលហ្នឹងខ្ញុំរកទៅធ្វើខ្ញុំរកទៅធ្វើតែតែពេទ្យគាត់ប្រាប់ខ្ញុំថាកុំកុំកុំធ្វើអីចឹងណាហើយខ្ញុំក៏ទៅផ្លុំផ្លុំទៅជាងគាត់សេរីអារឹមហ្នឹងឲ្យខ្ញុំទៅវាឃើញវៃមាត់ខ្ញុំឡើងចេញស្មៅស្អាតចឹងវិញចឹងទៅដោយអំបាច់អស់លុយធ្វើអីទៀតទេ បងអើយចាំបន្តិចណាខ្ញុំប្រាប់ពីរបៀបលាបក្រែមជាទូទៅអឺក្រែមក្រែមខ្ញុំអឺអានេះសម្រាប់ខ្ញុំប្រវៃមាត់ខ្ញុំនេះណាបងប្អូនគ្នាក្រែមអូបាត់អូបងអូខ្ញុំបានយកអានោះមកនៅកន្លែងខ្ញុំបាច់ទេចឹងក្រែមចាំពេលក្រោយចាំខ្ញុំប្រាប់របៀបអញ្ចឹងក្រែមខ្ញុំឌីឌីអននេះក្រហមខ្លាំងអញ្ចឹងខ្ញុំប្រើតែក្នុងក្នុងឯណាអងដាក់ទៅក្រហមរំខ្ញុំប្រើតែក្នុងក្នុងទេអឺបងអើយផ្លុំបមាត់អឺបងបងណាចង់ដឹងថាខ្ញុំផ្លុំនៅណាចាំចូល chat ខ្ញុំខ្ញុំផ្ញើនេះឲ្យគាត់ឲ្យបងបងណាធ្លាប់ពីមុនធ្លាប់ដឹងខ្ញុំធ្វើអញ្ចឹងនៅណាគឺខ្ញុំផ្លុំមាត់នៅនៅហ្នឹង OK បងយ៉ាអញ្ចឹង make up យើងថ្ងៃហ្នឹងគឺរួចរាល់ហើយប៉ុន្តែបងតាគ្នាបើសិនជាបងបងស្រឡាញ់រឿង bling ខ្ញុំ recommend ឲ្យបងថែម bling នៅលើនេះបន្តិចបន្តិចបន្តិចណា bling ណាបងថែមតិចតែមុខខ្ញុំដាក់ bling ច្រើនពេកអត់បានទេមុខខ្ញុំដាក់ bling ច្រើនពេកឃើញរៀងរៀងចាស់ចាស់មកទេចាចង់ bling គឺខ្ញុំថែមទៅលើតាកតុដើមភ្នែកហើយនឹងនេះទេOK បងបើបងបងខ្លះទៀតគាត់អាចប្រើ bling ហ្នឹងទៅលើមាត់អញ្ចឹងឃើញទេលុកបែបខ្ជូត OK នោះស្រាប់បងស្រឡាញ់ទេយ៉ាអឺ OK អឺ OK បងយ៉ាអញ្ចឹងបើឃើញលុកធម្មជាតិអត់តាហើយបងបងដឹងថាបងចង់ make up ឲ្យឃើញ natural អញ្ចឹងវាសំខាន់ទៅលើអីគេ cushion សំខាន់ខ្លាំងមែនតែនពាក់ព័ន្ធជាមួយនឹង make up របស់យើង OK បងបងអើយប្រវេមាត់អឺពេលដែលយើងទៅផ្លុំខ្ញុំបញ្ជាក់បន្តិចគេមិនមែនទៅដល់គេផ្លុំហ្មងឯងប្រវេមាត់អ្នកអ្នកលបកក៏ដោយពេលដែលទៅដល់គឺគេផ្លុំបែបលក្ខណៈយកអាខ្មៅខ្មៅយកអាសាច់ប្រវេមាត់យើងដែលខូចខូចនឹងចេញសិនគេលាងបានន័យថាគេលាងអឺគេលាងពណ៌ខ្មៅលើប្រវេមាត់របស់យើងហើយបានគេចាប់ដើមផ្លុំអញ្ចឹងមិនថាប្រវេមាត់បងលបកឬក៏ខ្មៅវាថាដូចនេះចឹងណាដំបូងគឺគេផ្លុំលាងចេញសិនគេលាងអាសាច់អត់ល្អនៅលើវេមាត់យើងចាស់ចាស់នឹងចោលបានគេផ្លុំOK បងសូម្បីតែខ្ញុំក៏ខ្ញុំលបកដែរបងពីមុនហ៎យ៉ាបងនេះវេមាត់ខ្ញុំផ្លុំតាបងយ៉ាអញ្ចឹងបានចាំមើលបងវាខុសគ្នាត្រង់អាចេះប្រវេមាត់ផ្លុំពេលដែលយើងលាបតាក្រែមលងលងមកគឺគឺឃើញស្អាតហ្មងវាខុសពីប្រវេមាត់ធម្មជាតិយើងខ្មៅបងឯងទៅលាបក្រែមលងឃើញឃើញស្វាយហ្មងចង់និយាយចឹងណាតែបើសិនយើងផ្លុំវាឃើញសាច់មាត់យើងរៀងធម្មជាតិហើយរៀងឈុកឈុកតិចតិចពេលបងលាបក្រែមលងមកគឺឃើញស្អាតហ្មង OK បងអាហ្នឹងវាពាក់ព័ន្ធជាមួយនឹងរឿងផ្លុំមាត់ចេះបងផ្លុំបែបធម្មជាតិអញ្ចឹងអឺបងអើយផ្លុំហើយខ្ញុំអត់លបកផងខ្ញុំអត់លបកអីអាស្រ័យទៅលើបងលាបក្រែម OK បងទោះបីជាវាលបកតែអាផ្លុំពណ៌ប្រវេមាត់យើងគឺនៅតែជាប់ដដែល OK បងចាហើយដូចខ្ញុំអញ្ចឹងបើថាពេលណាខ្ញុំប្រើក្រែមរៀងរៀងក្តៅក្នុងច្រើនវាឡើងលបកដែរបើនិយាយទៅពេលខ្លះខ្ញុំប្រើក្រែមក្តៅក្នុងច្រើនខ្ញុំចង់ឲ្យវាក្រហមដិតអីចឹងទៅOK តោះបងអញ្ចឹងខ្ញុំមកចែកម្លែករឿងរឿងជ្រួញកតុយភ្នែកបន្តិចហើយបងតាគ្នាបងឃើញខ្ញុំខ្ញុំខ្ញុំអាជ្រួញកតុយភ្នែកហ្នឹងគឺខ្ញុំមានវិដេសារីមកជីវិតរបស់ខ្ញុំហ្មងទាំងតែខ្ញុំថែថែស្បែករបស់ខ្ញុំខ្លាំងណាអឺជ្រួញកតុយភ្នែកហ្នឹងបងប្អូនទាំងអស់គ្នាខ្ញុំគិតថាបងប្អូនខ្លះកំពុងតែធ្វើដែរដូចខ្ញុំដែរអឺហើយចាំខ្ញុំនិយាយរឿង cushion អឺបងប្អូនទាំងអស់គ្នាពីមុនខ្ញុំកន្លែងកន្លែងកន្លែងភ្នែករបស់ខ្ញុំនេះគឺអត់ជ្រួញទេOK បង ប៉ុន្តែអឺខ្ញុំអាសាយកអា make up ទឹក make up ដែលយើងជូត make up បងប្អូនគ្នាអា make up សលីបងប្អូនគ្នា make up សលីអញ្ចឹងខ្ញុំយកសលីហ្នឹងមកចាក់ទឹក make up ហ្នឹងចូលចិត្តផ្ទប់នឹងភ្នែកជាទូទៅខ្ញុំចូលចិត្តលាប mascara តាំងពីដើមមកដោយសារតែរោមភ្នែកខ្ញុំរៀងវែងអញ្ចឹងខ្ញុំចូលចិត្តលាប mascara ឃើញភ្នែកខ្ញុំស្អាតអញ្ចឹងខ្ញុំចូលចិត្តយកគ្រឿងយកអាទឹក make up ហ្នឹងមកចាក់នៅលើសលីហើយខ្ញុំចូលចិត្តផ្ទប់ទៅលើភ្នែករបស់ខ្ញុំដល់ពេលខ្ញុំផ្ទប់បងបងហើយមិនមែនភ្លាមភ្លាមទេណាបងគឺហើយទឹកទឹកទឹក make up ហ្នឹងគឺជា brand ដែរទេមិនមែនខ្ញុំទិញតម្លៃធូរគឺខ្ញុំទិញរៀង brand ដែរអញ្ចឹងណាបងព្រោះអីខ្ញុំក៏ខ្ញុំរៀងប្រើរបស់ដែលល្អដែរបាទខ្ញុំប្រើអញ្ចឹងវាអាចនឹងមកពីការប្រើរបស់យើងខុសអញ្ចឹងបងបងណាដែលចូលចិត្តយកទឹក make up យកសលៃទឹក make up ទៅផ្ទប់នឹងភ្នែកផ្ទប់ចោលយូរដើម្បីឲ្យវាថាពេលខ្លះ mascara ខ្លះលាងអត់ងាយជ្រះទេអញ្ចឹងយើងយកសលៃហ្នឹងទៅផ្ទប់នឹងភ្នែកចោលអស់ដបទី7អត់ទាន់ឃើញភ្លាមទេណាបងចាអានេះសម្រាប់បងបងដែលគាត់ចូលចិត្តប្រើ mascara ឬក៏ make up ច្រើនដូចខ្ញុំទេបងបងខ្លះគាត់អត់សូវ make up ក៏គាត់អត់សូវនេះដែរអញ្ចឹងយើងយកអាសលៃទឹក make up ហ្នឹងយកទៅផ្ទប់នឹងភ្នែកចោលប្រហែលជា10នាទីទៅ20នាទីគឺអឺអត់មែនថា10នាទី20នាទីដូចជា2នាទី3នាទីចឹងរាល់ថ្ងៃចឹងណាបងស្រាប់ដល់ពេលហើយថ្ងៃមួយ10ដល់10ទី7ខ្ញុំមានអារម្មណ៍មួយថាខ្ញុំកាហាយនៅក្រោមនឹងខ្លាំងមែនតើកាហាយហើយអាលិបងវាចូលដល់អាលិអាលិហើយលបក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 មកហ្មងហើយចឹងខ្ញុំចាប់ដើមគិតថាមកពីមូលហេតុអីគេខ្ញុំគិតមែនតើខ្ញុំរនឹកមែនតើខ្ញុំគិតថាអឺលេភ្នែកខ្ញុំខ្ញុំខ្ញុំអត់មានបានប្រើទេបើថា color ភ្នែកវាអត់មានអីត្រូវទៅដល់ថ្នាក់ថាឲ្យវាលបកទាំងសងខាងចឹងទេអាលៀកហ្មងណាបងអាលៀកឡើងក្រហមឡើងលបកមកទាំងដុំទាំងដុំហ្មងអញ្ចឹងខ្ញុំរនឹកខ្ញុំអត់ដឹងថាវាមកពីទឹកនឹងទឹកដែលយើងយកទៅដាក់នឹងភ្នែកនឹងទៀតបន្ទាប់មកអឺខ្ញុំក៏ចាប់អារម្មណ៍ខ្ញុំចាប់អារម្មណ៍ថាអឺតិចមកពីអាទឹកខ្ញុំដាក់តប់ទៅលើភ្នែកហ្នឹងទៅពួកអីពេលខ្លះយើងលាប mascara យើងយកវាទៅដាក់ដើម្បីវាចេញមកបានល្អស្រាប់ទៅដល់ពេលចឹងទៅខ្ញុំសាកចង់ដឹងខ្ញុំឈប់ប្រើវាខ្ញុំឈប់ប្រើវាប្រហែលរយៈពេលអឺ2ថ្ងៃចាប់ផ្ដើមបាត់អន់ក្រហមហើយអន់លបកវិញអញ្ចឹងខ្ញុំគិតថា okay មកពីអាហ្នឹងស្រាប់ដល់ពេលខ្ញុំឈប់ខ្ញុំឈប់ប្រើប្រភេទពួកជូតអីអញ្ចឹងគឺខ្ញុំឈប់ប្រើហើយប៉ុន្តែពេលដែលបងឈប់ប្រើគឺវាបានលបកមកបាត់ហើយបានន័យថាវាលបកពីចាស់មកគឺវាលបកពីមុនមកវាលាកវាលបកអាស្បែកកោសិកាយើងអាលើនឹងបាត់ហើយព្រោះភ្នែកគឺវាសំខាន់ខ្លាំងមែនទែនសាច់វាស្ដើងអញ្ចឹងវាវាជាវាជាអាភ្នែកនឹងក៏ពិតមែនប៉ុន្តែពេលយើងសោចទៅគឺមានជ្រួញកន្លែងហ្នឹងដែលមិនមែនជាជ្រួញព្រោះតែវ័យខ្ញុំទេ okay បងវាជ្រួញដោយសារតែទឹកជូតភ្នែកចឹងហ៎បងប្អូនអញ្ចឹងជាកំហុសមួយបើសិនជាបងជូតភ្នែកអឺបងដាក់សលៃជូត make up បងកុំយកវាទៅផ្ទប់ចោលនឹងភ្នែកវាជាបទពិសោធន៍មួយសម្រាប់ខ្ញុំហើយតាំងពីនោះមកខ្ញុំមិនដែលប្រើសលៃជូតទេគឺខ្ញុំប្រើជា balm ឬក៏ខ្ញុំប្រើជា oil អញ្ចឹងមានតែ oil ទេដែលយើងអាចទៅលាង mascara យើងយើងបានស្អាតល្អព្រោះអឺទឹកជូត make up ជូតបានតែគ្រឿង make up ទេតែបើថា mascara និងខ្មៅដៃគូចិញ្ចើមវិញបងឯងអត់អាចយកទៅជូតភ្លាមភ្លាមបានទេខៃគឺត្រូវប្រើកម្លាំងសកត់ទៀតអញ្ចឹងវាធ្វើភ្នែកយើងវាវាឆាប់ឆាប់ជ្រួញណាបងអញ្ចឹងមានតែ oil ហើយនឹង balm ទេដែលយើងអាចប្រើទៅវាអត់សូវហានិភ័យទៅលើជ្រួញមុខដោយសារអីអយយើងគ្រាន់តែធ្វើយូរយូរម៉ាស់ម៉ាសាម៉ាស់ម៉ាសាទៅគឺវាចេញមកហើយដែលយើងមិនបាច់ចាំប្រើកម្លាំងសលៃទៅទៅទៅជូតឬក៏ទៅផ្ទប់ចោលទេអញ្ចឹងចំណុចហ្នឹងបងបងណាដែលគាត់កំពុងតែធ្វើបែបហ្នឹងបងឈប់វិញតែព្រោះអីខ្ញុំខ្ញុំបាត់ពិសោធន៍ខ្ញុំមកឲ្យប្រើអស់ឡើងចង់10ដបបានវាចាប់ដើមចេញអារោគសញ្ញាហ្នឹងមកដែលវាធ្វើឲ្យជ្រួញក្រោមក្រោមក្រោមភ្នែកនេះបងធម្មតាទេទឹកទឹក remove វាតែងតែមានជាតិអីមួយទៅ remove make up របស់យើងហីអញ្ចឹងពេលយើងដាក់វាចោលនៅភ្នែកវានេះហ៎បងអាលៀកឡើងក្រហមហើយដល់ពេលវាជាទៅវានៅជ្រួញអញ្ចឹងណានឹងវាជាអ្វីមួយដែលខ្ញុំចង់ចែករំលែកទៅបងប្អូនគ្នាយ៉ាអញ្ចឹងបងបងណាចូលចិត្តយកសលៃជូត make up ទៅផ្ទប់ចោលចេះផ្ទប់ចោលអញ្ចឹងណាបងបងឈប់ភ្លាមណាយ៉ាអញ្ចឹងអឺអាហ្នឹងវាជាបទពិសោធន៍មួយដែលខ្ញុំចង់ចែករំលែកទៅបងប្អូនគ្នាហើយអីបងបាយឃើញមុខខ្ញុំអត់ឃើញមុខខ្ញុំអត់អឺយ៉ាបងប្អូនទាំងគ្នាខ្ញុំនិយាយរឿង cushion បន្តិចបងសួរខ្ញុំថា cushion ហ្នឹងអឺផុសអីគេចាអឺ cushion នេះបងប្អូនទាំងគ្នាពីដំបូងឡើយខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្ត make up okay បងប្អូនគ្នាចាខ្ញុំជាចូលមនុស្សម្នាក់ដែលចូលចិត្ត make up ហើយខ្ញុំ make up ឡាយអញ្ចឹង cushion គឺខ្ញុំចូលចិត្តមែនតែនខ្ញុំក៏ម៉ងមក cushion ច្រើនមែនតែនបងចាំតិចណាបងមិនតន់អាខ្ញុំខ្ញុំប្រាប់បងប្អូនគ្នាសិនយ៉ាទេបងតោះបងអញ្ចឹង cushion នេះអើយច្រឡំអានេះបងមែននេះបងអានេះនេះនេះច្រឡំអានេះបោះអាចាស់ខ្ញុំឯងបងនេះអញ្ចឹង cushion នេះគឺជា cushion របស់ខ្ញុំ okay បងចាប៉ុន្តែ ខ្ញុំប្រើមកមួយរយៈហ្នឹងគឺខ្ញុំប្រើបងប្អូនដឹងដឹងថាហេតុអីបានជាខ្ញុំត្រៀមក្នុងការធ្វើ cushion នឹងចាញ់មកអត់អានេះខ្ញុំនិយាយបងប្អូននៅក្នុងហ្នឹង60នាក់ជាងបងបងដែលបងបងមានឆ្ងល់អត់បងបងខ្លះអត់ប្រើ cushion ទេមូលហេតុដោយសារតែគាត់អត់ចូលចិត្តប្រើ cushion ឬក៏គាត់ពេលខ្លះគាត់គ្រាន់ប្រើតែលេការពារកម្ដៅថ្ងៃទេដោយសារតែ cushion ពេលគាត់ប្រើទៅទុកប្រើតែពេលទៅកម្មវិធីឬក៏ចេញទៅណាម្ដងម្ដងបានគាត់ប្រើទី1 cushion រំខានវាធ្វើឲ្យមុខយើងឡើងប្រេងពេលដែលឡើងប្រេងពេលណា គឺវាឡើងម្សៅខ្ជាក់ចេញមកវិញ OK បងចាហើយបើខ្ញុំវិញណាពេលខ្ញុំប្រើ cushion គឺខ្ញុំត្រូវតែប្រើម្សៅផាត់ហើយ cushion និយាយទៅរបស់ដែលខ្ញុំប្រើគឺសិតតែល្អល្អខ្ញុំនិយាយតិចហ៎បងចាអញ្ចឹងខ្ញុំជាទូទៅ cushion គឺខ្ញុំកំងមកច្រើនមែនតើចាច្រើនមែនតើអញ្ចឹងពេលដែលខ្ញុំផាត់ cushion អឺ cu អឺ cushion ហើយពេល live ពីច្រើនខ្ញុំប្រើម្សៅផាត់ចាបើអត់ប្រើម្សៅផាត់ទេវានឹងឡើងខ្លាញ់ឬក៏សាច់cushion នឹងបែកវាឃើញមុខយើងចាស់ជាងមុខយើងអាធម្មជាតិទៀតចាស់ជាងទៀត yes OK បងអានឹងចំណុចនឹងហើយហេតុអីបានជាខ្ញុំបន្ទាប់ពីនេះមកខ្ញុំក៏ចាប់ផ្ដើមធ្វើ cushion នេះមកគឺខ្ញុំ focus ទៅលើបែបធម្មជាតិចាធម្មជាតិណាបងបងណាដែលគាត់អត់ដែរប្រើ cushion ហើយប្រើ cushion អត់បានឲ្យតែប្រើគឺបតាអ្នកខ្លះមុខគាត់ណាមានស្នាមម៉មម៉មទេអត់មានអីទេដាក់ cushion ពឹបឃើញមុខចាស់ហ្មងឃើញមុខចាស់ហើយខ្ជាក់ម្សៅចេញត្រឡប់មកវិញហ្មងចាបងមួយទៀត cushion ខ្លះតបទៅឃើញគីឡូបានដំបងក៏ពិតមែនគីឡូស្អាតដំបងក៏ពិតមែនប៉ុន្តែ1ម៉ោងក្រោយកន្លះម៉ោងក្រោយ2ម៉ោងក្រោយចាប់ផ្ដើមឡើងប្រេងមក cushion ហ្នឹងបែកអាហ្នឹងចំណុចហ្នឹងណាចាដែលខ្ញុំធ្វើ cushion នេះចេញមកសាច់ cushion នេះអត់ទាន់មានលក់ទេនៅលើនេះយើងដោយសារអីខ្ញុំបានតេស្តមកច្រើនហើយសាច់ cushion នេះបែបធម្មជាតិបងមើលខ្ញុំទៅពេលដែលខ្ញុំប្រើ cushion នេះគឺខ្ញុំអត់ប្រើម្សៅផាត់ទេOK បងមូលហេតុដោយសារតែ cushion នេះជាប្រភេទលក្ខណៈ cushion matte finish matte អញ្ចឹងបានន័យថាសាច់ cushion នេះបងបងប្រហែលជាឆ្ងល់ហើយក៏បងអត់ដែលធ្លាប់ជួបប្រទះតែសាច់ cushion នឹងបែបហ្នឹងព្រោះនៅស្រុកយើងគឺសម្បូរតែគីឡូគីឡូលាបទៅគីឡូគីឡូប្រេងប្រេងណាបងប៉ុន្តែបងបងត្រូវចាំថាអ្នកដែលមានមុនណាប្រើគីឡូពេកគឺឡើងមុនលើសដើមហើយលមាស់ឈីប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 នៅលើស្បែករបស់យើងសម្រាប់អ្នកដែលអត់អាចប្រើ cushion បានប៉ុន្តែបើបងបានប្រើ cushion នេះបងនឹង feeling មួយចាប់ផ្ដើមស្រឡាញ់មុខខ្លួនឯងហើយបងនឹងប្រើវារាល់ថ្ងៃប្រើវារាល់ថ្ងៃហ្មងមិនមែនមុខខ្ញុំស្អាតខ្ញុំមកតប cushion ហ្នឹងឯណាបងមុខខ្ញុំជាមុខមួយដែលមានរន្ធញើសធំហើយនឹងស្នាមមុនច្រើនដូចគ្នាហើយមុខខ្ញុំគឺមុខប្រេងបានន័យថាពេលដែលខ្ញុំតប cushion បានតែប្រហែលជា1ម៉ោងទៅកន្លះម៉ោងគឺឡើងប្រេងហ្មង OK បងអញ្ចឹង cushion នេះខ្ញុំនឹងធ្វើចេញមកលក់ឲ្យព្រោះអីផលិតផលជាច្រើនដែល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 ខ្ញុំសាកគឺតំណតែខ្ញុំចេញមួយមួយមកគឺខ្ញុំសិតតែមានមូលហេតុរបស់ខ្ញុំដែលខ្ញុំត្រូវចេញហើយប្រភេទ cushion នេះគឺបងប្រើប្រចាំថ្ងៃហ្មង OK បងបើឲ្យមើលតែមុខខ្ញុំណាហើយមួយទៀតដោយសារតែខ្ញុំអត់មានក្រដាស cushion ខ្លះបងទុកយូរណាបងយកដៃបងទៅទៅតប់អញ្ចេះគឺ cushion ហ្នឹងគឺវាឃើញស្នាមដៃយើងហ្មងបាយឃើញអត់របៀបថាអញ្ចេះ cushion ហ្នឹងបែបលក្ខណៈតប់ទៅគឺវាចូលទៅមុខរបស់យើងឃើញម៉េតហ្មង OK បងខ្ញុំហ៊ានយកក្រដាសមកតប់ឲ្យបងមើលចេះបាយឃើញអត់អត់មានជាប់មកដៃខ្ញុំទេ OK បងបាយឃើញខ្ញុំតប់រៀងយូរណា cushion តប់យូរណា OK បងបងខ្ញុំនឹងធ្វើឲ្យបងបងដែលគាត់អត់ចេះប្រើ cushion ខ្ញុំនឹងធ្វើឲ្យបងឯងចេះប្រើហ្មងខ្ញុំនិយាយមែនខ្ញុំសាក cushion ច្រើនមែនតើតាមពិត cushion វាមានលក្ខណៈពិសេសដែលខ្ញុំបានជួបមកវាវាផ្សេងផ្សេងគ្នាវាមានបិទបាំងស្នាមវាមានអីច្រើនតែខ្ញុំចង់ប្រាប់បងថាដោយសារខ្ញុំខ្ញុំខ្ញុំអត់មានក្រដាសនៅចិត្តអញ្ចឹងពេលដែលយើងយកដៃមកអញ្ចឹងសួរថាវានេះទេតែឥឡូវសាកខ្ញុំយក cushion ផ្សេងយកមកតប់មើលហើយសាកខ្ញុំយកដៃធ្វើអញ្ចឹងមើលបើមិនមកតាមដៃហ្មងចាមកតាមដៃហ្មង yes វា amazing ហ្មងដល់គ្នាខ្ញុំនិយាយមែនខ្ញុំគិតថាពេលខ្ញុំផលិតខ្ញុំផលិតរបស់អីមួយមកគឺខ្ញុំមានមូលហេតុក្នុងការផលិតបាទខ្ញុំធ្វើ OK បងខ្ញុំបញ្ជាក់បន្តិចដោយ cushion នេះវាពិបាកក្នុងការធ្វើមែនតែនបានន័យថាទី1រោងចក្រដែលធ្វើ cushion ហ្នឹងគឺគាត់ធំអញ្ចឹងមុននឹងខ្ញុំសម្រេចចិត្តយក cushion ហ្នឹងមកបងប្គ្នាគឺខ្ញុំគិតមែនតែនខ្ញុំគិតឡើងយូរដែរណាបងប្គ្នាមុននឹងខ្ញុំសម្រេចចិត្តថាខ្ញុំចង់យកមកដោយសារអីខ្ញុំ focus ទៅលើអ្នកដែលប្រើប្រចាំថ្ងៃហ្មងប្រើ cushion ប្រចាំថ្ងៃហ្មង OK បងអញ្ចឹងមួយទៀត បងដល់គ្នាពេលដែល cushion ហ្នឹងមកខ្ញុំនឹងមានការធានាទៅលើរឿងមួយចំនួនដែលបងបងអត់ហ៊ានទិញប្រើទី1ខ្ញុំឲ្យបងទៅហាត់ប្រានខ្ញុំជាអ្នកហាត់ប្រានខ្ញុំផាត់ cushion ទៅហាត់ប្រានហ្នឹងម្ដងគ្នាបែកញើសឡើងហៀក៏ខ្លាក់ហ្មង cushion ខ្ញុំគឺអត់មានបតាក់សំបីតែបន្តិចកាន់តែឃើញមុខខ្ញុំគីឡូគីឡូភ្លឺហ្មងយ៉ាស់បងគីឡូភ្លឺហ្មងទាំងដែលមុខខ្ញុំពីមុនគឺខ្ញុំអត់ដែរផាត់សំបីខ្ញុំអត់ដែរហ៊ានប្រើលេកាពីកម្ដៅថ្ងៃទៅហាត់ប្រានទេដោយសារអីពេលខ្ញុំហាត់ប្រានបាច់ញើសគឺវាចេញអាម្សៅហ្នឹងអាលេហ្នឹងចេញមកគូល្ងើមហ្មងសម្រាប់ cushion នេះបងឯងគិតមើលណាបែកញើសដល់ថ្នាក់ហាត់ប្រានបែកញើស cushion ហ្នឹងអត់បតាអត់យកដៃបងទៅមកវាសចឹងទេហើយ cushion នេះខ្ញុំឲ្យមនុស្សតេស្តតេស្តមកឡើងច្រើនអ្នកដែរហើយមិនមែនតេស្តតែខ្ញុំទេណាគឺខ្ញុំចង់ដឹងថាតើមុខទូទៅប្រើត្រូវដូចខ្ញុំអត់មិនមែនខ្ញុំតេស្តម្នាក់ឯងខ្ញុំចេញលក់ទេខ្ញុំខ្ញុំខ្ញុំចង់បញ្ជាក់ចឹងចឹងបានហេតុអីបានជាខ្ញុំច្បាស់ជាមួយនឹងផលិតផលហ្នឹងពេលដែលផលិតផលហ្នឹងចេញមកគឺខ្ញុំមានការធានាទៅលើរឿងមួយចំនួនដែលបងបងជួបជួបបញ្ហាពាក់ព័ន្ធជាមួយនឹង cushion OK បងហើយបើបងមើលខ្ញុំតាំងពីដើម live មកសួរថាវាចាប់ផ្ដើមបែកប្រេងអត់វាមានប្រេងអត់អានេះដោយសារតែរៀងលង្កិតឯងវាវាចាប់ដើមលង្កិតឯណាហើយសួរថាពេលយើងដាក់ដៃចឹងមកបងកាមេរ៉ាខ្ញុំ live នេះគឺសេនហ្មងបាយឃើញសបល់ខ្ញុំឡើងខ្មៅចឹងហ៎ចាគឺសេនហ្មង OK បងហើយមិនបាច់ចាំបារម្ភទេខ្ញុំកាលណាខ្ញុំលក់បើខ្ញុំលក់កៅអៅខ្ញុំខ្ញុំដាក់ភ្លើងឲ្យឃើញរៀងសតែបើខ្ញុំលក់ cosmetic ខ្ញុំកាន់តែចង់ឲ្យ real OK បងខ្ញុំកាន់តែចង់ឲ្យ real បើន័យថា real បងបងមើលឃើញអ្វីដែលពិតពិតបើសិនខ្ញុំ live កៅអៅខ្ញុំខ្ញុំខ្ញុំចង់លេងភ្លើងឲ្យខ្ញុំសបន្តិចចោះតែបើថាលក់ cosmetic ខ្ញុំកាន់តែចង់ឲ្យ real OK បងចាបងអើយខ្ញុំធ្វើ cushion នេះមកខ្ញុំមានមូលហេតុដែលខ្ញុំធ្វើ cushion នេះបើសិនជាបងយកទៅប្រើបែកញើសបែកញើសបតាខ្ញុំដូរឲ្យបងឯងវិញហេតុអីបានជាខ្ញុំជឿជាក់ម៉េះដោយសារតែខ្ញុំឲ្យអ្នកតេស្តមកច្រើនអ្នកឯងបងអ្នកគ្នាចាហើយអ្នកដែលតេស្តហើយគឺកំពុងតែបារម្ភថាពេលដែលអត់ទាន់ចេញលក់តើគាត់បាន cushion ណាប្រើហើយអ្នកដែលមានមុខបញ្ហារោលបងប្អូនទាំងអស់គ្នាធ្លាប់ប្រើ cushion ហើយឈីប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 នៅលើស្បែកប្រើអត់បានទេហើយពេលលាងមុខចេញបងបងចំណាំអត់កាលពីមុនបងបងឃើញខ្ញុំអាសាបិទ sticker នៅលើកន្លែងនេះអត់មុខខ្ញុំអាសាឡើងមុនអត់បងបងមានចាំអត់ពេលខ្ញុំ live ខ្ញុំអាសាបិទ sticker មែនតើ sticker មុនណាខ្ញុំប្រើ cushion មកច្រើនឆ្នាំគឺខ្ញុំអត់ចាប់អារម្មណ៍ថាមកពីខ្ញុំប្រើ cushion ទេបងប្អូនគ្នាវាជាចំណុចដែលខ្ញុំត្រូវតែស្វែងរកបងប្អូនគ្នាយល់អត់ថាអឺបងបងមានចាំខ្ញុំ live ខ្ញុំអាសាបិទ sticker មែនតើហើយមុខខ្ញុំឡើងមុនណាណាដោយសារអីខ្ញុំប្រើ cushion គឺវាជីបជីបប៉ុន្តែបងប្អូនទាំងគ្នាដឹងអត់ថាខ្ញុំ live គឺខ្ញុំត្រូវការប្រើគ្រឿង make up ជាប្រចាំហ្មងហើយសួរថាពេលខ្ញុំអត់ live ខ្ញុំខ្ញុំអត់ដែរប្រើ cushion ទេខ្ញុំចេញក្រៅក៏ខ្ញុំអត់ដែរប្រើ cushion ដែរដោយសារអីពេលខ្ញុំប្រើ cushion ហើយមុខខ្ញុំល្មាស់ហើយ cushion គឺខ្ញុំប្រើច្រើនមែនតើបងប្អូនទាំងគ្នាម្សៅផាត់ក៏ខ្ញុំប្រើច្រើនដែរអញ្ចឹងសួរថារបស់ដែលខ្ញុំប្រើគឺខ្ញុំអត់ប្រើរបស់ដែរអូនេះទេOK បងអញ្ចឹងពេលដែលខ្ញុំលុបមុខចេញគឺមុខខ្ញុំចាប់ដើមរោលរាល់ថ្ងៃមិនដែលលួសមួយថ្ងៃទេហើយសួរថាបើខ្ញុំឈប់ប្រើគ្រឿង make up បានទេអត់ប្រើអត់បានទេព្រោះយើងអ្នករកស៊ីបងអ្នក live ដូចដូចបងបងអ្នកលក់ដូរអ្នកទៅធ្វើការគឺត្រូវការស្អាតត្រូវអត់បងចំណុចហ្នឹងឯងដែលខ្ញុំធ្វើវាឡើងមកហើយបងបងបងដែរឃើញមួយរយៈក្រោយហ្នឹងគឺមុខខ្ញុំអត់ដែរបិទ sticker ទេចា sticker មុនក៏ខ្ញុំអត់ដែរបិទដែរមូលហេតុដោយសារតែខ្ញុំប្រើ cushion ត្រូវអត់ឡើងមុនអត់រោលបងយល់អត់ចា cushion នេះអ្នកមុខរោលអ្នកដាក់ cushion អត់បានរោលខ្ញុំឲ្យអ្នកដែលគាត់មុខរោលប្រតិកម្មអត់ដែរប្រើ cushion ខេង cushion កវីកវីក្បាលខ្ញុំឲ្យខ្ញុំឲ្យគាត់សាកគាត់ស្រឡាញ់រហូតដល់លើគាត់កំពុងតែបារម្ភថាអត់មានអីប្រើបន្ទាប់ពីមិនទាន់ធ្វើចេញមកអញ្ចឹងអ្នកដែលមានបញ្ហាវាថារោលមុខគាត់រោលដាក់គូដាក់ cushion អត់បានគឺខ្ញុំឲ្យ the best ហ្មងប៉កែខ្លាំងមែនតែនបងអត់រោលទេហើយប្រើទៅបងបង feeling មួយ cushion ហ្នឹងអត់មាននៅលើមុខរបស់បងទេឡើងតុនហើយឡើងស្រាលទៅលើមុខហ្មងអត់ feeling មួយថាស្អិតឬក៏អឺស្ទះរុនញើសទេបងគ្នាខ្ញុំនិយាយមែនណាប៉កែគ្រាន់តែថាតម្លៃវារៀងថ្លៃតិចហើយយើងផលិតចេញពីរោងចក្រដែលធំអញ្ចឹងតំណតែខ្ញុំគិតថានឹងធ្វើវាចេញមកគឺវាវាវារៀងលំបាកហើយរៀងយូរប៉ុន្តែបងបងត្រៀមក្នុងការប្រើទៅធានាថាបងបងនឹងចូលចិត្តវាដូចខ្ញុំអញ្ចឹងបើឯងគិតមើលមនុស្សអត់ចេះប្រើ cushion ពេលចេញទៅក្រៅទៅហាត់ប្រាណអីទេតែចាប់ផ្ដើមចេះប្រើរហូតពេញមួយថ្ងៃពីមុនប្រើពីមុនប្រើតែពេល live ទេហើយប្រើ cushion ហើយខ្ញុំត្រូវតប់ម្សៅផាត់ពីលើទៀត OK បងចារ៉ូបលឿនអត់មានទេបងប្រើ cushion ហើយខ្ញុំត្រូវតប់ម្សៅផាត់ពីលើទៀតដើម្បីអីកុំឲ្យវាចេញខ្លាញ់បងអត់បងបងណាប្រើ cushion បែកខ្លាញ់ត្រូវតែប្រើម្សៅតប់ពីលើដើម្បីពេលពេលខ្លះប្រើម្សៅតប់ពីលើវាមិនមែនទៅបែកវាមិនមែនទៅបាត់បែកខ្លាញ់អីវាចេញមកដុំកាន់តែខ្លាំងត្រូវទេបងចាតែអានេះអត់ទេបងមិនបាច់ចាំប្រើម្សៅផាត់ទេតាំងពីប្រើ cushion ហ្នឹងមកមិនបាច់ប្រើម្សៅផាត់ហ្មងគឺឃើញមុខបង smooth បែកញើសមកគឺកាន់តែ smooth បែកញើសមកគឺកាន់តែ smooth ហើយអត់ឡើងមុនទេមុខអ្នករស់ Alexi ឡើងមុនអីដាក់ទៅញាក់សាច់បើឯងឃើញខ្ញុំនិយាយវាយមួយថ្ងៃសួរថាបែកបែកព្រេងហ៎ចាហើយបើសិនជាសួរថាអឺខ្ញុំឡាយឡើងចិត្ត1ម៉ោងនេះបើសិនខ្ញុំផាត់ cushion រាល់ដងវិញបងគឺខ្ញុំត្រូវតែដាក់ម្សៅផាត់ហ្មងបើអត់ដាក់វិញគឺបែកខ្លាញ់ចេញមកហ្មង Yes ហ្នឹងហើយ cushion ហ្នឹងការពារកម្ដៅថ្ងៃ SPF 50 Yes បងហើយ cushion ហ្នឹងគឺយើងមានរបៀបក្នុងការប្រើទៀតបងប្អូនគ្នាចាយើងមានរបៀបក្នុងការប្រើឲ្យត្រូវ OK បងបើសិនជាបងប្រើអត់ត្រូវបងនឹងអត់ទទួលបានសាច់មុខមួយដែលស្អាតទេខ្ញុំបញ្ជាក់បន្តិចពេលដែល cushion នឹងមានលក់នៅលើទីផ្សារខ្ញុំនឹងប្រាប់ពីរបៀបក្នុងការប្រើបងឲ្យត្រូវហើយបងនឹងចាប់ដើមស្រឡាញ់ស្បែកមុខខ្លួនឯងជាមួយនឹង cushion នឹងបានន័យថាអ្នកអ្នកខ្លះបងប្អូនដល់គ្នាគាត់អត់ប្រើ cushion ទេសូម្បីតែខ្ញុំក៏ដោយតិចថាច្រឡំព្រលឹមឡើងអីខ្ញុំទៅសារខ្ញុំប្រើ cushion ចោះខ្ញុំអត់ប្រើទេដោយសារ cushion ភាគច្រើនខ្ញុំប្រើទៅពេលពេលខ្លះវាគីឡូបានអាដបងដបងហ្នឹងឯងវាវាឃើញចេញមក smooth គីឡូដបងស្អាតណាស់ត្រូវអត់តែ1ម៉ោងក្រោយ2ម៉ោងក្រោយវិញគឺវាចាប់ដើមឡើងដុំដុំហ្មងគឺវាចាប់ដើមឡើងដុំដុំហ្មងបងអ្នកគ្នាចាអញ្ចឹងអានេះតែប៉ុន្តែខ្ញុំខ្ញុំខ្ញុំអត់តន់ចង់យកមកប្រហើបប្រាប់ភ្ញៀវទេប៉ុន្តែពេលខ្លះអារម្មណ៍របស់ខ្ញុំពេលខ្ញុំមានអីមួយល្អគឺខ្ញុំចង់ប្រាប់ភ្ញៀវមែនតើចង់និយាយចឹងណាបងអ្នកគ្នាយ៉ាគឺខ្ញុំចង់ប្រាប់ភ្ញៀវមែនតើហើយគូគូ cushion នេះគឺជាវិថាលក្ខណៈថាអឺបេះដូងរបស់ខ្ញុំហ្មងបងអ្នកគ្នាចាដូចខ្ញុំលក់ scrub អញ្ចឹងយ៉ាបងឲ្យបងបងមិនបារម្ភទេខ្ញុំលក់ខ្ញុំមានទំនួលខុសត្រូវណាមូលហើយខ្ញុំនឹងប្រាប់ពីរបៀបនៃការប្រើបងឲ្យត្រឹមត្រូវឲ្យបងប្រើ cushion ហ្នឹងទទួលបានប្រសិទ្ធភាពទទួលបានអ្វីដែលបងចង់បានបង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 ខ្លះខ្ញុំនិយាយមែនណាមួយទៀតស្បែកស្បែកស្បែកមុខក៏ស្អាតទេអឺរបៀបថាឥឡូវយើងបាច់ចាំពីអ្នកមានរន្ធញើសធំឯណាបងបងខ្លះបាច់ស្បែកមុខក៏ស្អាតទេតែគាត់ប្រើ cushion អត់បានដោយសារអីដល់ពេលគាត់ប្រើ cushion ទៅទៅជាស្បែកមុខគាត់ទៅជាឃើញចាស់វិញឬក៏ស្បែកមុខគាត់ខ្ជាក់អឺអា cushion ហ្នឹងត្រឡប់មកវិញវិញយ៉ាហើយ cushion ហ្នឹងវាមានលក្ខណៈមួយទៀតខ្ញុំប្រើ cushion រាល់ដងគឺខ្ញុំត្រូវយកមកតប់នៅលើនេះសិនត្រូវអត់បងចាតប់ចឹងយើងវាមិនខាតអាសាច់ cushion ហ្នឹងមួយសាទៀតទេនេះត្រូវទេតែ cushion នេះពេលដែលបងតប់គឺមិនបាច់តប់នៅលើហ្នឹងឯងបាញ់ដាក់ភ្លាមគឺតប់លើមុខយកហ្មងគឺអត់មានបែកម្សៅទេហើយសាច់ cushion គឺធម្មជាតិបំផុតធម្មជាតិបែបលក្ខណៈបងប្រើប្រចាំថ្ងៃហ្មងប្រើរាល់ថ្ងៃហ្មងចង់ថាបងប្រើហើយគេមើលបងមកគឺធម្មជាតិបែបលក្ខណៈដូចដូចស្បែកមុខបង smooth ដូចយើងនេះចឹងណាបងស្បែកមុខខ្ញុំក៏មានរន្ធញើសធំដែរចាគ្រាន់ថាខ្ញុំតប់ cushion ហ្នឹងទៅបងមើលអត់សូវឃើញអញ្ចឹងណាបងយ៉ា បងអត់តមានស្តុកទេប៉ុន្តែនេះខ្ញុំមកប្រាប់បញ្ជាក់បងបងបងត្រៀមទៅចាំប្រើទៅបងឲ្យបងមិនបាច់បារម្ភទេមិនថាខ្ញុំចង់លក់ផលិតផលអីដោយមានបញ្ហាអីខ្ញុំដោះស្រាយភ្ញៀវវិញព្រោះឯកសារអី cushion មួយនេះពេលដែលខ្ញុំផលិតឡើងខ្ញុំមានមូលហេតុដែលខ្ញុំផលិតចេញមកអញ្ចឹងគឺខ្ញុំសិក្សាវាបានរៀបខ្ញុំខ្ញុំសិក្សាវាឲ្យយូរមែនតើហ្មងថាសាច់ cushion ហ្នឹងវាមិនអីមិនប្រើទៅមិនមិនគឺខ្ញុំសិក្សាវាឲ្យយូរដើម្បីអីពេលដែលចេញមកគឺតម្រូវបងប្អូនទាំងអស់គ្នាប្រើទៅមិនហ្មងចាសាច់ cushion នេះអត់ទាន់មានម៉ាកអីបង អត់ទាន់មានម៉ាកទេណាបងណាចា OK បងអញ្ចឹងអឺបងអ្នកគ្នាបាយឃើញអត់នេះបាយចាំមើលពេលខ្ញុំ live តាំងពីដើមមកនេះសួរថាអញ្ចេះបើ cushion ខ្លះវិញបងតែប៉ុណ្្នឹងឯង1ម៉ោងឯងទីបាយច្រឡំយកដៃទៅប៉ះចឹងមើលបើមិនមកអស់ឡើគ្មានបានទៅយកដៃមកប៉ះចឹងទេបាយឃើញអត់ឃើញអត់ហើយបាយកុំឃើញថាអញ្ចេះអឺវាម៉ែតចឹងតិចអូនតិចមកបងស្ងួតដាក់ទៅចេញម្សៅវិញទៅ No បងអត់ចេញទេគឺវា matte ជាប់ស្បែករបស់យើងហ្មងហើយសួរថាអញ្ចេះ matte ហ្នឹងតិចអឺវាបិទរន្ធញើសយើងទៅអត់ទេបងចាលាងមុខចេញមកអត់រោលអត់មានមុនអីទាំងអស់បងអ្នករៀនស្អីមុខខ្ញុំគឺជាមុខមួយដែលមុនមុខដែលប៉ះអីអត់បានគឺប្រើអីអត់ងាយបានទេមុខខ្ញុំគឺមុខមុនហ្មងនិយាយម៉ាត់ចេះតែតាំងពីខ្ញុំប្រើ cool cushion ហ្នឹងមកគឺខ្ញុំឲ្យខ្ញុំប្រើច្រើនជាងមុនទៀតខ្ញុំប្រើតាំងពីព្រឹកថ្ងៃថ្ងៃល្ងាចល្ងាចព្រឹកព្រឹកអញ្ចឹងគឺអត់មានមុនទេពីមុនខ្ញុំអាសាបិទ sticker ដោយសារតែខ្ញុំប្រើ cushion រាល់ថ្ងៃពេក OK បងតែ cushion នេះបងប្រើលុកចេញមកគឺប្រចាំថ្ងៃហ្មងអត់បញ្ហាទាំងអស់ដូចបងប្រើសេរ៉ូមប្រើលេចឹង OK បងឲ្យស្រួលតប់ជាងយើងប្រើលេបើបងប្រើលេកាលពីម្ដៅថ្ងៃខ្លះគឺយើងពិបាកតប់បាទនេះគឺមាន SPF 50បូកហ្មងជាផលិតផលរបស់ប្រទេសកូរ៉េចាអញ្ចឹងបងប្អូនគ្នាខ្ញុំនិយាយមែនពេលខ្លះខ្ញុំមានរបស់ល្អចឹងខ្ញុំអត់សូវតន់ចង់នេះទេប៉ុន្តែខ្ញុំមិនមែនថាខ្ញុំអត់តេស្តបងផលិតផលជាច្រើនដែលខ្ញុំតេស្តប៉ុន្តែខ្ញុំអត់ត្រូវហ្មងមិនងាយត្រូវទេចឹងពេលត្រូវអាណាខ្ញុំនឹងចេញមកឲ្យបងប្អូនគ្នានៅពេលឆាប់ឆាប់ហ្នឹង OK បងតោះបងអញ្ចឹងការ make up របស់យើងបងបងរួចរាល់ហើយណាអាហ្នឹងគឺ make up លុកធម្មជាតិអញ្ចឹងបងបងណាដែលគាត់អាចយក technique តិចតួចអញ្ចឹងទៅយកទៅសាក make up ខ្លួនឯងទៅណាបងណាហើយពាក់ព័ន្ធជាមួយនឹង cushion ហើយនឹងខ្ញុំបញ្ជាក់តិច color ភ្នែកក៏សំខាន់ដែរ mascara ក៏សំខាន់ដែរនិយាយទៅភ្នែកសំខាន់ខ្លាំងមែនតើហើយនឹងម្សៅធ្វើម៉េចយក cushion ណាដែលតប់ទៅឲ្យចូលមុខកុំឲ្យឃើញកក់កក់ OK បងម្សៅផាត់ខ្ញុំអត់មានទេបងចាម្សៅផាត់អត់មានទេប៉ុន្តែដូចខ្ញុំបញ្ជាក់ចឹង cushion នេះបងបងណាធ្លាប់ប្រើម្សៅផាត់ណាប្រើ cushion ហើយប្រើម្សៅផាត់ណាបងឲ្យសាកប្រើតែ cushion នឹងមួយសិនបើកុំតន់អាប្រើម្សៅផាត់ ព្រោះខ្ញុំតាំងពីខ្ញុំប្រើ cushion នេះមកខ្ញុំមិនដែលប្រើម្សៅផាត់ទេបងចាខ្ញុំមិនដែលប្រើម្សៅផាត់មែនបើគិតមើលបើបើតប់មកវាមែតជាប់ស្បែករបស់យើងហើយហ្នឹងតែយើងទៅប្រើម្សៅផាត់ធ្វើអីទៀតត្រូវអត់តំណតាពិបាកហ្នឹងយ៉ា OK បងតោះចឹងថ្ងៃហ្នឹងបងអស់ហើយណាមានអីត្រូវសួរខ្ញុំបងបងអាចសួរបាន OK បងតោះបងអឺបងបងសួររ៉ូបរ៉ូបលឿងហ្នឹងមែនរ៉ូបរ៉ូបរ៉ូបលឿងហ្នឹងថ្ងៃច័ន្ទហ្នឹងដូចមានចូលតែដឹងមានចូលម៉ែនេះបងយ៉ា OK បងអើយបងអត់តន់ដឹងទេណាបងណាចាតែអូបងរៀងយូរអាដោយសារអីអឺអីវ៉ាន់ការ៉េធ្វើរៀងយូរបងគ្រាន់តែគ្រាន់តែដឹកជញ្ជូនហ្នឹង3ខែអីបងអើយអញ្ចឹងអានេះខ្ញុំគ្រាន់តែមកប្រហើប្រហើប្រាប់បងបងលេងទេបងបងដែលនៅក្នុងហ្នឹងអាចនឹងដឹងហើយ OK បងដូចខ្ញុំប្រហើបអញ្ចឹងឲ្យបងបងដឹងទេតែជាក់ស្ដែងវ៉ាន់ធ្វើចេញមកថ្ងៃណាខ្ញុំអត់តន់អត់ដល់អត់តន់ដឹងទេបងចាយ៉ាចឹងបងប្អូនទាំងអស់គ្នាតិចទៀតចូលចិត្តប្រើ cushion បែបរៀង natural natural ដូចខ្ញុំដែរចឹងណាជាមនុស្សដល់ចូលចិត្តប្រើគួរចូលចិត្តប្រើដែរឃើញមុខខ្លួនឯងស្អាតដល់មិនប្រើត្រូវអត់តោះបង OK បងចឹងអឺយប់ហើយបងប្អូនទាំងអស់គ្នាមានអីសួរខ្ញុំបងអាចសួរបានណាបងណាតែប៉ិតខ្ញុំ live ស្មាននេះបងបងចេញទៅក្រៅអស់ហើយព្រោះអីថ្ងៃហ្នឹងអាទិត្យដល់បងនេះនេះខ្ញុំឲ្យមើលវាអត់ឃើញរបៀបប្រេងប្រេងណាវាអត់ឃើញប្រេងប្រេងទេខេបងវាអត់ឃើញប្រេងហ្មងហើយបើថាបើឲ្យបែកញើសទៀតគ្មានគ្មានទេបែកញើសទៀតអឺចង់និយាយថាបើបែកញើសទៀតកាន់តែឃើញគីឡូស្អាតតោះបង OK អញ្ចឹងអស់ហើយណាបងបងណាដែលមានអីសួរទៀតភ្លឺភ្លឺបងលាបលើស្បែក brand អីគេភ្លឺអត់មានលាបភ្លឺណាបងអត់ទេអើខ្ញុំអត់មានលាបអីណាយ៉ាបងអូអឺបើសិនជាបងខ្លះគាត់ចង់ភ្លឺនេះខ្ញុំឲ្យលាបអានេះបន្តិចតែគ្រាន់ថាអញ្ចេះគេមានតែបងអាលាបពេញខ្លួនតែបើខ្ញុំពេលខ្លះខ្ញុំលាបតែបន្តិចតិចខ្ញុំប្រើអានេះខ្ញុំប្រើ Rare Beauty នេះអាហ្នឹងវាឃើញធម្មជាតិយើងតបតបទៅលើពេលដែលបងទៅកម្មវិធីធម្មតាណាពេលខ្លះបងចង់តបទៅនៅលើឡៃនេះបងតបអានេះទៅឬក៏អានេះក៏បានដែរតែបងយកពណ៌ពួកអារ៉ាពួកអារ៉ា Beauty នេះវាមានពណ៌ប្រាក់បងអាចយកពណ៌ប្រាក់វិញកុំយកពណ៌នេះតបទៅឃើញឈូកលើហើយនេះប្រភេទពួកផ្លេកផ្លេកតាមពិតទៅបលីងបលីងហ្នឹងបើសិនជាបងបងចង់ប៉ុន្តែខ្ញុំមិនដែលលាបបលីងពេញខ្លួនទេចង់និយាយចឹងណាបងបងអាចប្រើបែបជាលក្ខណៈបលីងរបស់គេគេមានលក់តាបងអានេះសាច់របស់ខ្ញុំអត់ទេដោយសារស្បែករបស់ខ្ញុំគឺស្បែករបស់ខ្ញុំរៀងគីឡូចឹងហ្មងដោយសារតែខ្ញុំលាបឡេកាពីម្ដៅថ្ងៃរាល់ថ្ងៃអីចឹងណាចាហើយខ្ញុំចូលចិត្តលាបឡេដល់សំណើមពេលយប់ចុះស្បែកនិយាយទៅតាកាលណាស្បែកយើងមានសំណើមបងគឺឃើញគីឡូហ្មងយ៉ាអឺវមាត់របស់ខ្ញុំមកបងវមាត់របស់ខ្ញុំខ្ញុំផ្លុំនៅកន្លែងដែលខ្ញុំធ្លាប់ធ្វើអញ្ចើមនេះបងចាខ្ញុំឲ្យ page គាត់ឲ្យហើយទៅបងបង screenshot ហើយចាំទៅសួរគាត់ទៅអឺចាំតិចតង់ចាំនិយាយទៅខ្ញុំផ្លុំនៅដូចចាំអីចឹងខ្ញុំផ្លុំរួចគាត់ឡើងចូល4 5ឆ្នាំហើយព្រោះមាត់ក៏ខ្ញុំធ្វើនឹងគាត់ដែរបងអាច screenshot របស់គាត់ទៅចា screenshot ហើយបង check មើល page របស់គាត់ទៅគាត់អ្នកតែប៉ិតវែងមាត់នឹងពីមុនវាចវាចដល់ពេលឲ្យទៅគាត់ផ្លុំអាកន្លែងរឹមរឹមរឹមហ្នឹងឲ្យវាមានរឹមហ្មងធម្មតាវែងមាត់យើងខ្មៅវាឃើញរៀងវាធ្លាក់ចេះដល់ពេលគាត់ផ្លុំអាហ្នឹងឲ្យវាស្មើមកឃើញវែងមាត់ខ្ញុំស្មើដូចវែងមាត់ខ្ញុំធ្វើអញ្ចឹងតែវែងមាត់ខ្ញុំអត់ធ្វើទេអឺមកទួមុខរបស់ខ្ញុំផ្លុំតែអញ្ចើមផ្លុំវែងមាត់ទេតែប៉ុណ្្នឹងឯងមានធ្វើអីទាំងអស់អឺមិញបងសួរអីគេលេអលាបភ្លឺភ្នែកបងភ្នែកនេះខ្ញុំលាបអានេះអឺខ្ញុំលាបអាហ្នឹងណាយ៉ាប៉ុន្តែបងខ្ញុំបញ្ជាក់តិចអូល្ងិតមែនបងល្ងិតទៅងឹតទៅខ្ញុំបិទ live លើហើយអឺភ្នែកបងអ្នកគ្នាបងកុំភ្លេចលាបរៀងក្រហមក្រហមនៅខាងកតុយហើយដាក់ភ្លេចភ្លេចខាងចុងឲ្យវាបណ្ដេញគ្នាមកឃើញស្អាតហ្មង OK បងនេះ Rare Beauty បងអាភ្លេចភ្លេច Rare Beauty ហ្នឹងប្រើប្រើឃើញស្អាតណាស់ខ្ញុំនិយាយមែនខ្ញុំប្រើតែ Rare Beauty ហ្នឹងបើបើក្រែមបើក្រែមអត់កើតទេក្រែមខ្ញុំប្រើអត់បានទេក្រែមប្រើប្រេះមាត់ខ្ញុំប្រើបានតែប្រភេទពួកប្លីងហ្នឹងឯង OK បងយ៉ាអញ្ចឹងបងប្អូនអរគ្នាអរគុណហើយអឺជួបគ្នានៅការ live ស្អែកបងចា OK បងអញ្ចឹង bye bye បងប្អូនអរគ្នាណា។